ខ្ញុំព្រះករុណានាងខ្ញុំខេននាវីសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរដល់បងប្អូនជនរួមជាតិទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះសូមស្វាគមន៍មកកាន់ការកិច្ចសម្ភាសប្រចាំសប្តាហ៍របស់នាងខ្ញុំខេននាវីជាមួយនឹងអង្គការសេរ៉ុតដែលយើងនឹងមានលោកសេងសុភ័ណ្ឌនិងលោកង៉ែតប៉ុលជាវាគ្មិនហើយថ្ងៃនេះគឺជាថ្ងៃអាទិត្យទី14រោចខែមករាឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃច័ន្ទទី14ខែធ្នូឆ្នាំ2020ត្រូវនឹងម៉ោង 10:30 នាទីព្រឹកម៉ោងនៅប្រទេសកម្ពុជាចាសនាងខ្ញុំកុំអោយខាតពេលយូរសូមអញ្ជើញលោកសេងសុភ័ណ្ឌចាសនិងលោកង៉ែតប៉ុលចាសចាសសូមជម្រាបសួរលោកសេងសុភ័ណ្ឌចាសជម្រាបសួរលោកណែតប៉ុលបាទចាសសូមអរគុណចាសសូមអរគុណសុខសប្បាយទាំងអស់គ្នាទេចាសសុខសប្បាយចុះលោកចាសអរគុណមានអីទេសុខសប្បាយអស់គ្នាថ្ងៃហ្នឹងចាសអរគុណច្រើនហើយស្ថានភាពកូវីដនៅខាងលោកសេងសុភ័ណ្ឌយ៉ាងម៉េចដែរបាទនៅខាងខ្ញុំ BC នេះគឺបញ្ហាការឆ្លងរាតត្បាតនៃជំងឺកូវីដគឺនៅតែស្ថិតនៅក្រោមការឆ្លងដ៏ច្រើនដូច្នេះក៏មានការប្រុងប្រយ័ត្នហើយមានការប្រកាសអាសន្នផងដែរគឺពាក្យម៉ាស់បើអត់ពាក្យម៉ាស់ក្នុងទីសាធារណៈទេនៅមានការផាកពិន័យធ្ងន់ធ្ងរនៅខាងខ្ញុំហ្នឹងណាអញ្ចឹងសូមឲ្យប្រជាពលរដ្ឋនៅខាង British Columbia សូមឲ្យប្រយ័ត្នប្រយែងក្នុងការជួបជុំគ្នាច្រើនក៏ដូចជាចេញទៅណាមកណាសូមឲ្យពាក្យម៉ាស់ឲ្យបានទាំងអស់គ្នាបាទអរគុណច្រើនអ្នកស្រីគ្នាវិញបាទចាសូមអរគុណច្រើនហើយសូមជម្រាបសួរលោកង៉ែតប៉ុលលោករវល់ទេសប្តាហ៍ថ្ងៃបាទរវល់ធម្មតាដែរជីវិតចេះទៅមុខចាមកមានញឹកហើយស្ថានភាពកូវីដល្អប្រសើរឡើងឬក៏កាន់តែយ៉ាប់ទៅហើយរវល់ដែរព្រោះថ្ងៃនេះដកនៅជិត20នៅកាល់ហ្គារីតិចអាដកដកមួយចាព្រោះកូវីដឥឡូវហ្នឹងវាចង់ឡើងខ្លាំងជាងគ្រប់ខែទាំងអស់អាល់បឺតាវាឡើងពាន់ចឹងរាល់ថ្ងៃហីហើយឥឡូវហ្នឹងរដ្ឋាភិបាលរដ្ឋប្រធាននាយករដ្ឋមន្ត្រីរបស់ខេត្តអាល់បឺតាហ្នឹងគឺថាបិទចំនួន4អាទិត្យគឺថាមិនឲ្យមានពូជនីឋានមិនឲ្យមានការជុំគ្នាទាំងក្នុងទាំងក្រៅហើយដូចទៅផននិយាយអញ្ចឹងគឺថាត្រូវតែពាក់ម៉ាស់ពីសាក4អាទិត្យស្របបីគ្រីស្មាស់ខាងមុខនិងចូលឆ្នាំខាងមុខហ្នឹងម្ដាយនិងកូនក៏មិនអាចជួបគ្នាបានដែរបើសិននៅផ្ទះខុសគ្នាអានឹងវាវាតាំងតិចឥឡូវហ្នឹងប៉ុន្តែថ្ងៃហ្នឹងតាមខ្ញុំដឹងគឺថាទឹកស្អីថ្ងៃច័ន្ទគឺថាយើងបានទទួលវ៉ាក់ស៊ីនហើយអាល់បឺតាគេឲ្យទៅខាងពេទ្យសុខាភិបាលមុនណានឹងឲ្យមនុស្សចាស់ចាប់ពីថ្ងៃច័ន្ទទៅគឺបានទទួលហើយបាទចាចាសូមអរគុណអញ្ចឹងបានន័យថាខាងបុគ្គលិកពេទ្យគាត់នឹងទទួលមុនគេបងអស់បាទមុនគេបងអស់នឹងហើយចាសង្ឃឹមថាដល់ពួកយើងឆាប់ឆាប់នៅមកពួកយើងឆាប់ឆាប់ចាចាសូមអរគុណច្រើនហើយនាងខ្ញុំសូមអានជូននៅប្រធានបទរបស់យើងថ្ងៃនេះហើយសូមជម្រាបផងដែរថាយើងមានលោកសេងសុភ័ណ្ឌលោកគឺជាប្រធាន The Serot ចាហើយនិងលោកង៉ែតប៉ុលគឺតំណាង The Serot ខេត្ត Alberta ចាជាកិត្តិយសណាស់ហើយប្រធានបទរបស់យើងនោះគឺសិទ្ធិមនុស្សសេរីភាពមនុស្សនិងសិទ្ធិសេរីភាពកុមារចាដោយសារប្រទេសជាតិរបស់យើងចាយើងមានដើមកំណើតជាខ្មែរហើយការ
សិទ្ធិមនុស្សហ្នឹងគឺជាករណីចាំបាច់ដែរដែលយើងត្រូវតែលើកយកមកប្រធានបទនេះយើងមកពន្យល់ចែកជូនបងប្អូនទាំងអស់ឲ្យបានជ្រាបទាំងអស់គ្នាចា៎ហើយខ្ញុំសូមអរគុណមែនទែនដល់លោកទាំងពីរដែលបានចំណាយពេលវេលាដ៏មានតម្លៃហើយជួយផ្ដល់ចាផ្សព្វផ្សាយបញ្យលវេជ្ជញែកនៅបញ្ហាទាំងអស់នឹងចាបច្ចេកពិសេសពាក់ព័ន្ធនឹងសិទ្ធិមនុស្សយើងដឹងហើយថាថ្មីថ្មីនេះយើងទៅតែពិភពលោកគោរពនៅទិវាសិទ្ធិមនុស្ស10ធ្នូចាអន្តរជាតិលើកទី72ឆ្នាំចាអញ្ចឹងនាងខ្ញុំសូមជូនជាសំណួរចាកុំឲ្យខាត់ពេលយូរខ្ញុំសូមសួរទៅលោកសេងសុភ័ណ្ឌជាមុនចាសំណួរទី1របស់នាងខ្ញុំនោះតើអ្វីទៅជាសិទ្ធិមនុស្សចាចាសូមចេញលោកសេងសុភ័ណ្ឌបាទអរគុណច្រើនជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំធារានុធារៈគ្រប់អង្គហើយសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះគឺខ្ញុំកណាខ្ញុំបាទមានកិត្តិយសជាថ្មីម្ដងទៀតដែលបានចូលមកក្នុងកម្មវិធីនាទីសម្ភាសប្រចាំសប្តាហ៍ជាមួយអ្នកស្រីខៀននាវីទាក់ទងនឹងសំណួរតើអ្វីគឺសិទ្ធិមនុស្សគឺសំខាន់មែនទែនព្រោះថាសិទ្ធិមនុស្សគឺជាអ្វីដែលមនុស្សនាំមកយកមកជាមួយតាំងពីកំណើតគឺថាកំណើតសិទ្ធិមនុស្សយើងនឹងគឺយើងកាលណាយើងកើតមកគឺយើងនាំមកនៅជាមួយសិទ្ធិសេរីភាពជាសកលព្រោះថាមនុស្សយើងមិនថាឡើយក្នុងសាសនាឬក្នុងច្បាប់នៃអង្គការសហជីវជាតិគឺមនុស្សយើងមានការដែលយើងជាមនុស្សទូបីពួរសម្បល់ខុសគ្នាតែយើងជាមនុស្សដូចគ្នាបើយើងនិយាយតាមសាសនាគឺមនុស្សយើងកើតចាស់ឈឺស្លាប់ដូចគ្នានេះហើយគឺជាសិទ្ធិមនុស្សបើយើងនិយាយពីសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សគឺបានក្លាយទៅជាច្បាប់បងការសហជីវជាតិដែលប្រទេសផ្សេងផ្សេងចុះសិទ្ធិសញ្ញាជាមួយហើយប្រទេសកម្ពុជាយើងបានចុះសិទ្ធិសញ្ញាជាមួយអង្គការសហជីវជាតិនឹងយូរយារណាស់មកហើយស្តីអំពីការអនុវត្តសិទ្ធិសេរីភាពហើយនឹងអនុវត្តសិទ្ធិមនុស្សនឹងសំទោសខ្ញុំនិយាយពីសិទ្ធិមនុស្សមុនមិនបាននិយាយពីសេរីភាពទេហើយសិទ្ធិមនុស្សនេះសតគឺយើងអាចបែងចែកទៅច្រើនយ៉ាងខ្ញុំគ្រាន់តែនាំយកនៅមេរៀនរបស់កូនសិស្សថ្នាក់ទី5នៅប្រទេសកាណាដានេះគឺគេបានបង្រៀនក្មេងអំពី rights and responsibilities of Canadian citizens គឺមានន័យថាសិទ្ធិទាំងឡាយហើយនឹងការទទួលខុសត្រូវនៃប្រជាពលរដ្ឋរបស់ប្រទេសកាណាដាដូច្នេះសិទ្ធិនឹងគឺមានន័យខ្លះដូចយើងមើលឃើញនៅក្នុងរូបភាពនេះគឺជាសិភៅថ្នាក់ទី5ហ្នឹងគឺយើងមានសិទ្ធិនៅចំពោះមុខច្បាប់សិទ្ធិក្នុងការរៀនភាសាដើមកំណើតរបស់ខ្លួនសិទ្ធិនៅក្នុងជំនឿសាសនាសិទ្ធិទទួលបាននៅសេដ្ឋកិច្ចស្មារតីគ្នាក្នុងសង្គមហើយនឹងសិទ្ធិក្នុងការជ្រើសតាំងតំណាងរបស់យើងក៏ដូចជាសិទ្ធិក្នុងការចូលរួមនយោបាយនេះគឺជាសិទ្ធិ6 5 6យ៉ាងដែលប្រជាពលរដ្ឋប្រទេសកាណាដាហ្នឹងគេបានអនុលោមទៅតាមច្បាប់អង្គការសហជីវជាតិដែលស្ដីពីសិទ្ធិមនុស្សហ្នឹងហើយរដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងក៏យើងទទួលស្គាល់នៅសិទ្ធិមនុស្សហ្នឹងដូចគ្នាដែរជាពិសេសគឺសិទ្ធិនៅចំពោះមុខច្បាប់បានន័យថាទទួលនៅការកាត់ក្តី
ដោយតុលាការឯករាជ្យនៅពេលដែលមានការហៅដោយតុលាការគឺជន់ចាប់ចោតមានសិទ្ធិការពារខ្លួនដោយមានពេលវេលាមួយច្បាស់លាស់ហើយមានតំណាងមេធាវីរបស់ខ្លួនណាសិទ្ធិក្នុងការមានមេធាវីជាដើមហើយសិទ្ធិផ្សេងទៀតដូចជាសិទ្ធិក្នុងការបោះឆ្នោតជ្រើសគឺថាទាំងស្រីទាំងប្រុសកាលណាមានអាយុ18ឆ្នាំឡើងទៅគឺយើងមានសិទ្ធិទៅបោះឆ្នោតជ្រើសតំណាងរបស់ខ្លួនដោយមានអង្គភាពគណៈកម្មការជាតិក្នុងការបោះឆ្នោតជាស្ថាប័នមួយដែលគេជឿទុកចិត្តឯករាជ្យហើយអាចផ្ដល់នៅទំនុកចិត្តនិងយុត្តិធម៌ដល់អ្នកបោះឆ្នោតទាំងអស់ស្មើភាពគ្នាហើយមួយទៀតគឺសិទ្ធិទទួលបានការអភិវឌ្ឍជាតិដែលមានចំណូលស្មើភាពគ្នាដែលយើងហៅថា equality សិទ្ធិនេះគឺសំខាន់ណាស់នៅប្រទេសកាណាដានេះគឺប្រជាពលរដ្ឋគេទទួលបានសេដ្ឋកិច្ចមិនខុសគ្នាទេជីវភាពការរស់នៅគឺផាកផែគ្នាណាស់មិនមានហៅថា social gap ឬក៏ពីគម្លាតនៃសង្គមរវាងអ្នកមានអ្នកក្រនឹងឃ្លាតឆ្ងាយទេបើប្រៀបធៀបទៅប្រទេសកម្ពុជាយើងយើងមានសូសលកាបឬក៏គម្លាតសង្គមនឹងឃ្លាតឆ្ងាយគ្នាណាដូច្នេះសិទ្ធិដើម្បីទទួលការទទួលបានសមភាពសង្គមរបស់យើងគឺយើងនៅដើរថយក្រោយគេណាហើយមួយទៀតគឺសិទ្ធិក្នុងការចូលរួមនយោបាយការចូលរួមនយោបាយក្នុងគណៈបកណាក៏ដោយវាជាសិទ្ធិរបស់ប្រជាពលរដ្ឋមិនថាឡើយបកនឹងជាបកខ្មៅបកសឬក៏បកក្រហមឲ្យតែអ្នកនឹងមានចំណូលចូលចិត្តបកណាគឺអ្នកនឹងអាចកាន់បកនឹងដោយមិនត្រូវបានគេរើសអើងឬក៏គេលៀបពណ៌ថាជាក្រុមឧទាមឬក៏ជាក្រុមក្រៅច្បាប់ឬក៏ជាក្រុមអីទាំងអស់នឹងទេនេះគឺជាសិទ្ធិដែលធានាដោយរដ្ឋធម្មនុញ្ញខ្មែរយើងក៏ដូចជាធានាដោយច្បាប់សកលនៃអង្គការសហប្រជាជាតិផងដែរជាសំខាន់នឹងគឺថាសិទ្ធិមនុស្សនេះយើងមិនអាចនិយាយថាពេលយើងប្រើប្រាស់សិទ្ធិយើងកុំទៅបៀតបៀនឬក៏ជន់ឈ្លីលើសិទ្ធិអ្នកដទៃការនិយាយបែបហ្នឹងគឺមិនត្រឹមត្រូវទេយើងត្រូវតែនិយាយថាសិទ្ធិទាំងខ្លួនយើងទាំងអ្នកដទៃគឺដើម្បីផលប្រយោជន៍រួមទាំងអស់គ្នាយើងក៏ប្រើប្រាស់សិទ្ធិយើងគេក៏ប្រើប្រាស់សិទ្ធិគេដោយស្ថិតនៅក្រោមច្បាប់តែមួយគេមិនអាចនិយាយថាប្រើសិទ្ធិអ្នកឯងប្រយ័ត្នរំលោភដល់សិទ្ធិអ្នកដទៃឬក៏ប្រើសិទ្ធិអ្នកឯងមិនចាត់រំលោភសិទ្ធិក្រុមគឺនៅប្រទេសកាណាដាគេអត់ប្រើប្រាស់ពាក្យហ្នឹងទេគេបរិញ្ញកូនសិស្សក៏ដូចជាប្រជាពលរដ្ឋហ្នឹងឲ្យនិយាយថាអ្នកទាំងអស់គ្នាគឺប្រើប្រាស់សិទ្ធិបានស្មើភាពគ្នាដោយស្ថិតនៅក្រោមច្បាប់តែមួយហើយច្បាប់របស់គេគឺជាច្បាប់ពិតប្រាកដដែលមានតឡាការឯករាជ្យហ្នឹងខ្ញុំសូមសង្កេតប៉ុណ្្នឹងសិនអ្នកសាគិណាវីបាទអរគុណច្រើនអ្នកសាគិណាវីអត់ឮទេខ្ញុំញូតខ្លួនឯងហើយបាទបាទសូមអញ្ជើញចាសូមអភ័យទោសចាសូមអរគុណច្រើនលោកសេងសុផាន់ហើយនាងខ្ញុំមានមួយសំណួរដែរសួរទៅលោកង៉ែតប៉ុលចាតើអ្វីទៅជាការចាមុននឹងចូលដល់ត្រង់ចំណុចត្រង់នេះនាងខ្ញុំសូមសួរអំពីសិទ្ធិនិងសេរីភាពខុសគ្នាដូចម្ដេចខ្លះចាលោកង៉ែតប៉ុលចាសូមលោកជួយបកស្រាយពន្យល់ផងjust បកទៅលោកសុផាន់វិញគឺថាអំពីសិទ្ធិមនុស្សតិចដើម្បីពន្យល់អំពីសិទ្ធិនិងសេរីភាពណាចាចាសូមអញ្ជើញយើងដឹងហើយថាhuman right ដែលសកលលោកហៅថាច្បាប់សេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សហ្នឹងគឺថាកើតឡើងតាំងពីឆ្នាំ1948
ហើយយើងដូចយើងបាននិយាយឲ្យគាត់ថាមនុស្សយើងធ្វើបាអនាំគ្នាធ្វើនៅ10ធ្នូគឺកើតនៅថ្ងៃទី10ធ្នូ1938នៅទីក្រុងប៉ារីសហើយបើនិយាយអំពីគេហៅថាមេត្រានឹងវាមានមេត្រាដល់ទៅ30នោះណាមេត្រាដល់ទៅ30ដូច្នេះវាច្រើនហើយដោយលោកសុផាន់និយាយអញ្ចឹងគាត់ថាសិទ្ធិរបស់មនុស្សគឺថាបើនិយាយទី1គឺថាគឺស្មើគ្នាមានសិទ្ធិស្មើគ្នាហើយมันមានការរំលោភដោយលោកសុផាន់បាននិយាយរួចហើយបន្តមកទៀតខ្ញុំចង់និយាយអំពីសិទ្ធិបន្តិចយើងដឹងហើយថា right គឺថាមានន័យថាកាលណាយើងនិយាយអំពីសិទ្ធិបានន័យថាគឺថាខ្លួនរបស់យើងលំហរបស់យើងគឺថាដែលมันអាចគេយកចាញ់ទៅបានដូចផ្ទះយើងយ៉ាងណាផ្ទះរបស់យើងគឺគេมันអាចយកទៅបានទេហើយដូច្នេះសិទ្ធិនោះដើម្បីឲ្យបានដឹងថាជាការពារនឹងសិទ្ធិរបស់យើងផងគេអាចបញ្ចូលទៅជាច្បាប់ហៅថា human right protection ដូចនៅកាណាដាហ្នឹងគឺមានច្បាប់របស់គេឧទាហរណ៍ថាអ្នកណារំលោភច្បាប់រំលោភស្អីមួយឧទាហរណ៍ថារឺរំលោភលើផ្ទះគេរំលោភលើបញ្ហាពូជសាសន៍រំលោភលើសិទ្ធិអានឹងដូចគេមានច្បាប់របស់គេហើយបើនិយាយអំពីគេថាសេរីភាពបើភាសាអង់គ្លេសហៅថា liberty ហ្នឹងគឺថាជាហៅថា status គឺជា state មួយដែលយើងរស់នៅហៅថា free បានន័យថារស់នៅដោយគ្មានការរំលោភដោយគ្មានការគាបសង្កត់ឬក៏ដាក់ទោសទណ្ឌឬសង្កត់ពីអ្នកគេហៅថាពីរដ្ឋអំណាចឬក៏សង្គមណាមួយទេអានឹងដូចនេះកំណត់ខុសគ្នាបន្តិចពីសិទ្ធិហើយនឹងសេរីភាពអានឹងខ្ញុំចង់ឲ្យនិយមន័យប៉ុណ្ណឹងហើយបកមកលោកសុផាន់មិញដែលថា human right ហ្នឹងបើតាមវចនានុក្រមយើងដឹងហើយថាមានន័យថាសិទ្ធិ human right ហ្នឹងគឺសិទ្ធិហ្នឹងគឺថាគឺជាមរតកសម្រាប់មនុស្សទូទៅយើងកើតមកគឺយើងមានសិទ្ធិសិទ្ធិមួយយើងហេតុអីបានជាយើងនិយាយអញ្ចឹងដូចថាខ្ញុំបានលើកមុនហើយគឺថាតាមលក្ខណៈទស្សនៈវិទូរបស់លោកម៉ាស្លូមនុស្សយើងកើតមកគឺថាត្រូវមានគេហៅថាគ្រឹះមូលដ្ឋាននៃសេចក្តីត្រូវការដើម្បីរស់ឧទាហរណ៍ថាយើងត្រូវរស់ដើម្បីមិនមែនទាំងផ្លូវកាយទាំងមិនមែនទាំងផ្លូវចិត្តនិងមហោបាហាទេទាំងអស់នេះគឺថាជាគ្រឹះមូលដ្ឋានសំខាន់របស់សិទ្ធិមនុស្សហើយកាលណាយើងរំលោភដូចខ្ញុំនិយាយអញ្ចឹងអ្នកណាមួយមិនបានចាប់បាច់ទៅរត់ទេបុគ្គលណាក៏ដោយម្ដាយណាក៏ដោយឪពុកដកមហូបចេញពីកូនវាយកូនឬអ្វីដែលមិនផ្ដល់មនុស្សសេចក្ដីតណ្ហាចាំកូនដល់ត្រឹមត្រូវអានោះគេហៅថារំលោភលើសិទ្ធិរបស់កូននឹងហើយម្ដាយខ្លួនឯងនឹងក៏រំលោភលើសិទ្ធិរបស់ខ្លួនដែរពីព្រោះខ្លួនត្រូវមានការចាប់បាច់ចិញ្ចឹមកូនហើយចិញ្ចឹមខ្លួនឯងឲ្យរស់ផងដែរហើយបើយើងយករបស់យើងពីគេដូចថាយករបស់គេមកដាក់របស់យើងអានេះគេហៅថាផ្នែកហៅថារំលោភហើយដូច្នេះដូចខ្ញុំនិយាយអញ្ចឹងគឺថាគឺជាបើយើងនិយាយតន់គឺថាជាមរៃវិគីជាកូនច្បាប់មួយសម្រាប់សេរីភាពដែលមនុស្សទាំងអស់គឺថាត្រូវរក្សាត្រូវរដ្ឋអំណាចត្រូវរក្សាដោយមិនអាចជ្រៀតជ្រែកទៅលើគោលការណ៍ជាពិសេសការរស់នៅរបស់ប្រជាជននោះទេហើយដូចខ្ញុំនិយាយឡើងមកញោមទៀតគឺថាច្បាប់
សញ្ញានេះគឺថាកិច្ចព្រមព្រៀងមានទាំងប្រទេសកម្ពុជារហូតដល់ប្រទេសជាច្រើនចូលរួមហើយគេបកប្រែជា500ភាសាដើម្បីពន្យល់មនុស្សដូចម្ដេចហៅថាសទ្ធិហើយសទ្ធិនោះវាមានច្រើនណាស់សទ្ធិដូចខ្ញុំនិយាយយ៉ាងសទ្ធិក្នុងសង្គមសទ្ធិក្នុងសេដ្ឋកិច្ចសទ្ធិក្នុងនយោបាយសទ្ធិក្នុងហៅថាការរៀនសូត្រសទ្ធិនៅក្នុងសង្គមសទ្ធិក្នុងការលូតលាស់សទ្ធិសាសនាគឺថាវាមានច្រើនហើយនិយាយចឹងណាបើនិយាយពីច្បាប់អន្តរជាតិវិញគឺថាច្បាប់អន្តរជាតិរបស់សិទ្ធិមនុស្សហ្នឹងគឺគេនិយាយថារដ្ឋមានកាតព្វកិច្ចរដ្ឋនីមួយៗគឺថាមានកាតព្វកិច្ចត្រូវអនុវត្តដោយគឺថាដោយមិនធ្វើបាបឬបង្ខំប្រជាជនណាមួយទេគឺរដ្ឋមានតួនាទីការពារសិទ្ធិរបស់មនុស្សនីមួយៗឬក៏ក្រុមនីមួយក្រុមនីមួយៗដូចជាច្បាប់អន្តរជាតិជាពិសេសយើងទៅប្រទេសណាក៏ដោយគឺគេមិនអាចចាប់រំលោភយើងបានទេកាលណាយើងមិនមានខុសច្បាប់ឬគេធ្វើអ្វីមួយខុសច្បាប់មកលើយើងអានឹងខ្ញុំគ្រាន់តែនិយាយត្រួសប៉ុណ្ណឹងទេបាទបាទអានឹងខ្ញុំប៉ុណ្ណឹងបាទសូមអរគុណច្រើនចាសូមអរគុណដោយសារអាចារ្យយើងមានសិទ្ធិមនុស្សជាច្រើនមានមេត្រាជាច្រើនដែលលំអិតទៅទៀតដោយលោកទាំងពីរបានលើកឡើងហើយចាឥឡូវនេះខ្ញុំសូមមានសំណួរមួយទៅលោកសេងសុភ័ណ្ឌដែរចាជាពិសេសគឺការដូចម្ដេចទៅដែលហៅថារំលោភសិទ្ធិមនុស្សហើយការគោរពសិទ្ធិមនុស្សនឹងខុសគ្នាយ៉ាងម៉េចហើយរំលោភសិទ្ធិមនុស្សនឹងខុសគ្នាយ៉ាងម៉េចចាសូមលោកជួយលំអិតបន្តិចចាសូមអញ្ជើញបាទអរគុណច្រើនពាក្យថារំលោភសិទ្ធិមនុស្សគឺមានន័យថាសំដៅទៅលើអញ្ញាធម៌ភាគច្រើនគឺជាអ្នកដែលធ្វើខុសនៅទួលទីខ្លួនឯងឬក៏យើងចាញ់និយាយថា abusing of power ឬក៏រំលោភអំណាចការរំលោភអំណាចឬក៏រំលោភសិទ្ធិមនុស្សហ្នឹងបើយើងនិយាយពីបរិបទសកលគេសំដៅទៅលើអ្នកដែលមានអំណាចច្រើនតែបៀតបៀនទៅលើអ្នកតូចតាចទន់ខ្សោយបាទអ្នកតូចតាចទន់ខ្សោយគឺបើយើងនិយាយនៅក្នុងតុលាការឧបមាថាអ្នកមានលុយគេមានលុយច្រើនហើយចៅក្រមក៏ដូចជាតុលាការហ្នឹងទទួលលុយសោកប៉ាន់ពីអ្នកមានលុយដើម្បីកាត់ក្តីមិនយុត្តិធម៌ទៅដល់អ្នកដែលគ្នាអត់បានសោកប៉ាន់ហ្នឹងគឺការរំលោភសិទ្ធិមនុស្សផ្នែកផ្លូវតុលាការធ្ងន់ធ្ងរណាស់ហើយរំលោភសិទ្ធិមនុស្សដោយអ្នកមានអំណាចក៏មានច្រើនគឺដូចជាការដែលយើងទៅវៀតព្រៃឬក៏កាប់ព្រៃឈើចំទៅលើទីជំរករបស់ជនជាតិដើមជនជាតិភាគតិចឬក៏បំផ្លាញអនុផលព្រៃឈើដោយយើងឃើញជនជាតិភាគតិចគាត់រស់នៅដោយគាត់ទទួលនៅអនុផលពីការចោះជួរណាការចោះជួរដើមត្រាចដើមយាងទាំងអស់ហ្នឹងដើម្បីយកជួរហ្នឹងទៅលក់យកលុយមកចិញ្ចឹមជីវិតដោះស្រាយជីវភាពប្រចាំថ្ងៃប៉ុន្តែដល់ពេលក្រុមហ៊ុនដែលទទួលសម្បត្តិដីសេដ្ឋកិច្ចពីរដ្ឋទៅកាប់ដើមឈើហ្នឹងគឺធ្វើឲ្យរំលោភសិទ្ធិក្នុងការរស់រានមានជីវិតក្នុងការទទួលនូវអនុផលពីព្រៃឈើពីដើមឈើរបស់ជនជាតិភាគតិចហ្នឹងឬក៏ការរំលោភទៅលើអ្វីផ្សេងៗជាច្រើនទៀតអ្វីដែលយើងមើលឃើញគឺសិទ្ធិនយោបាយ
ទីនយោបាយនេះការរំលោភសិទ្ធិនយោបាយគឺការដែលអ្នកមានអំណាចក្តីតឡាការក្តីសម្រាប់ចាត់រំលាយនៅគណៈបកនយោបាយមួយដែលមានប្រជាពលរដ្ឋគេជឿគេគោរពដែរនឹងអានឹងគឺការរំលោភសិទ្ធិនយោបាយហើយឬក៏អ្នកមានអំណាចឬក៏អញ្ញាធិបតីឬក៏រាជអាជ្ញាតឡាការតែងតែទៅចាប់ចងអ្នកដែលហ៊ានតិទៀនហ៊ានបញ្ចេញមតិទៅលើអ្នកមានអំណាចសូមបញ្ជាក់ថាសិទ្ធិការចូលរួមនយោបាយដោយដែលខ្ញុំលើកខាងដើមហ្នឹងគឺបន័យថាប្រជាពលរដ្ឋមានសិទ្ធិនៅក្នុងការជឿទៅលើមនោគមវិជ្ជានយោបាយណាមួយដែលខ្លួនចូលចិត្តដូចនៅកាណាដានេះមានបកនយោបាយច្រើនណាស់យើងដឹងថាបកនយោបាយពីរធំធំគឺ liberal ហើយនិង conservative គឺគណបកសេរីនិយមហើយនិងគណបកអភិរក្សនិយមប៉ុន្តែក៏មានគណបកផ្សេងទៀតដែរដូចគណបក NDP គណបក Green ហើយមានគណបកមួយនឹងឈ្មោះ Communist Party គឺគណបក Communist ណាគឺមានដូចគ្នាដូច្នេះគណបកដូចមក Communist នឹងគឺនៅតែមានឈ្មោះនៅក្នុងបញ្ជីរបស់ slot ក៏ដល់នឹងប៉ុន្តែគណៈបកនេះមិនដែលបានទទួលសម្លេងអីទេប៉ុន្តែគេនៅតែមានសមាជិកគេខ្លះដែលមានជំនឿខាងហ្នឹងដូច្នេះការប្រកួតប្រជែងទៅបីបកណាក៏ដោយគេជាកុម្មុយនីសគេជាសូសាលីសគេជាឌីម៉ូក្រាតគឺគេមានសិទ្ធិជឿមានសិទ្ធិចូលរួមទាំងអស់មិនអាចគេហៅថា deprive ឬក៏ disenfranchise គឺមានន័យថាដកហូតសិទ្ធិក្នុងការបោះឆ្នោតដកហូតសិទ្ធិក្នុងប្រជាពលរដ្ឋក្នុងការជឿទៅលើគណៈបកហ្នឹងគឺមិនអាចធ្វើអញ្ចឹងបានទេព្រោះធានាដោយច្បាប់ធានាដោយច្បាប់រដ្ឋធម្មនុញ្ញក្នុងប្រទេសនឹងផងធានាដោយច្បាប់ជាសកលនឹងទៀតហ្នឹងគឺការរំលោភទាក់ទងនឹងសិទ្ធិចូលរួមនយោបាយហើយខ្ញុំបានលើកមកហ្នឹងគឺថាមានច្រើនណាស់សិទ្ធិសេដ្ឋកិច្ចរំលោភសិទ្ធិផ្នែកសេដ្ឋកិច្ចដូចជាការដែលរដ្ឋអំណាចទទួលលុយកម្ចីពីបរទេសតែប្រើប្រាស់អត់មានតម្លាភាពណាធ្វើផ្លូវថ្នល់មិនបានច្រើនទៅតាមទំហំលុយដែលខ្ចីដែលប្រជាពលរដ្ឋជាអ្នកជំពាក់ឬក៏ការដែលផលិតផលកសិកម្មឬក៏គេហៅថា the nation will ដែលបានន័យថាទ្រព្យសម្បត្តិជាតិដែលបានមកមិនចែកឲ្យស្មារតីគ្នាមានអំពើពុករលួយទាំងអស់ហ្នឹងក៏ជាការរំលោភសិទ្ធិមនុស្សផ្នែកសេដ្ឋកិច្ចហើយហើយកាលណាមានចំណាក់ស្រុកទៅច្រើនមានប្រជាពលរដ្ឋក្រីក្រច្រើនអត់ឃ្លានច្រើនទាំងអស់ហ្នឹងគឺក៏សុខាភិបាលមិនបានដិតដល់ដល់ប្រជាពលរដ្ឋទាំងអស់នេះគឺជាអ្វីដែលយើងហៅថាសិទ្ធិខាងសេដ្ឋកិច្ចទទួលបាននូវភាពស្មើភាពគ្នាសមភាពខាងសេដ្ឋកិច្ចសិទ្ធិនយោបាយសិទ្ធិនៅលើចំពោះមុខច្បាប់តឡាការត្រូវឯករាជ្យខ្ញុំសង្កត់ធ្ងន់ទៅលើ3នេះធំធំហើយមួយទៀតចង់បញ្ជាក់ថាសិទ្ធិហើយនិងសេរីភាពគឺខុសគ្នាសូមបញ្ជាក់អញ្ចឹងខ្មែរយើងយើងចង់តែយល់ច្រឡំថាសិទ្ធិនឹងយើងចង់តែអាកាត់សរុបទាំងអស់ដូចជាសិទ្ធិក្នុងការនៅចំពោះមុខច្បាប់សិទ្ធិក្នុងការរៀនភាសាសិទ្ធិក្នុងការចូលរួមបោះឆ្នោតដោយសេរីសិទ្ធិទទួលបានសមភាពគ្នាក្នុងសង្គមសិទ្ធិសេរីភាពនិងសិទ្ធិក្នុងការដើរហើរចំណែកសេរីភាពគឺគេច្រើនចែកនិយាយថាសេរីភាពក្នុងការបញ្ចេញមតិសេរីភាពក្នុងការប្រមូលផ្ដុំប្រជុំគ្នាតវ៉ាសេរីភាពក្នុងការតវ៉ាដោយសន្តិវិធីក្នុងការដើរដង្ហែញាត់អីផ្សេងផ្សេងអានោះគឺជាសេរីភាពយើងត្រូវចែកគ្នាដាច់ថាសិទ្ធិគឺផ្សេងសេរីភាពគឺផ្សេង Rights
ហើយនឹង freedom គឺ different context គឺថាពីរនឹងក៏ខុសគ្នាចិត្តផ្សេងសេរីភាពផ្សេងអញ្ចឹងយើងកុំឲ្យច្រឡំគ្នាយើងច្រើនតែច្រឡំគ្នាពីរម៉ាត់ហ្នឹងប៉ុន្តែការអនុវត្តគឺវាប្រហែលគ្នាដែរវាមិនជាខុសគ្នាប្រមាណទេគឺរវាងសិទ្ធហើយនឹងសេរីភាពហើយចំណុចនេះគឺយើងត្រូវតែអនុវត្តទៅតាមវិធានអង្គការសហជីវជាតិវិធាននៃច្បាប់រដ្ឋធម្មនុញ្ញខ្មែរយើងហើយនឹងវិធានដែលខ្មែរយើងបានចុះសិទ្ធិសញ្ញាគេហៅថាជាតួអង្គគេហៅថា covenant ជាតួអង្គដែលយើងបានព្រមព្រៀងជាមួយអង្គការសហជីវជាតិយើងមិនអាចធ្វើអ្វីអ្វីដែលខុសអំពីច្បាប់ខ្លួនឯងហើយច្បាប់អង្គការសហជីវជាតិទេណាមួយទៀតប្រទេសដែលគេឲ្យតម្លៃទៅលើសិទ្ធិមនុស្សដោយដែលវាគ្មិនយើងបានលើកឡើងគឺថាមនុស្សយើងកើតមកគឺយើងមានសិទ្ធិក្នុងការមានជីវិតរស់ណាអានឹងគឺជាសិទ្ធិមួយហើយហើយជីវិតរស់ហ្នឹងក៏ត្រូវមានភាពថ្លៃថ្នូរទៀតអញ្ចឹងកាលណាយើងមានភាពថ្លៃថ្នូរអានឹងគឺជាការទាមទារមួយធំណាហើយនឹងមួយទៀតគឺតាកតងនឹងការទទួលបាននៅសេវាកម្មដ៏ត្រឹមត្រូវពីរដ្ឋអំណាចហើយនឹងការចូលរួមដោយមិនរើសអើងដោយមិនលាបពណ៌ទាំងអស់ហ្នឹងគឺជា basic ជាមូលដ្ឋានគ្រឹះនៃសិទ្ធិដែលប្រទេសមួយមួយក្នុងសកលលោកក៏ដូចជាអ្នកដែលជាបញ្ញវន្តដូចជាប្រពុតសាសនាដូចប្រពុតអញ្ចឹងលោកឲ្យតម្លៃទៅលើសិទ្ធិមនុស្សណាហើយលោកមិនមែនឲ្យតម្លៃសិទ្ធិមនុស្សទេលោកឲ្យតម្លៃដល់សិទ្ធិសត្វថែមទៀតនោះដូចណាសិទ្ធិការរស់រានមានជីវិតសិទ្ធិទទួលបានភាពថ្លៃថ្នូរនៃជីវិតដោយការចូលរួមសង្គមដោយមិនមានគេចាត់ប្រកាន់ថាជាក្រុមនេះក្រុមនោះឬក៏លៀបពួរឲ្យថាជាក្រុមអីផ្សេងយ៉ាងណាទាំងអស់ហ្នឹងគឺសំខាន់មែនទែនដែលប្រជាពលរដ្ឋខ្លួនឯងត្រូវតែយល់អំពីតម្លៃខ្លួនឯងហើយត្រូវតែការពារតម្លៃខ្លួនឯងហ្នឹងអញ្ចឹងខ្ញុំសង្ខេបប៉ុណ្្នឹងសូមអរគុណបាទចាសសូមអរគុណលោកសេងសុផាន់ចាសនាងខ្ញុំសូមមានសំណួរមួយដែរចាសយើងតើយើងជាមនុស្សត្រូវការសិទ្ធិនិងសេរីភាពដោយរបៀបណាចាយើងបានដោយរបៀបណាយើងត្រូវការយ៉ាងរបៀបណាតាមរបៀបបែបណាទើបយើងបានសិទ្ធិពេញលេញចាសំជិញលោកង៉ែតប៉ុលចាដោយខ្ញុំនិយាយដោយលោកសុផាន់បាននិយាយអញ្ចឹងគឺថាតាំងពីកំណើតគឺយើងមានសិទ្ធិសេរីភាពតែម្ដងយល់ទេចាដូច្នេះយើងមិនបាច់ថាបានសិទ្ធិឬមិនបានសិទ្ធិទេគឺថាយើងកើតមកគឺយើងមានសិទ្ធិបាទន័យថាមានស្រាប់ហើយមានស្រាប់ហើយបើយើងនិយាយថាធម្មជាតិកើតមកអញ្ចឹងហ្នឹងគឺថាមនុស្សនិយាយរួមកុំអារ័យសិទ្ធិនិងសេរីភាពវាដកទៅម្ដុំណាកើតមកមានកើតមកយំណាយំនឹងកសិទ្ធិរបស់យើងក្លៀនកសិទ្ធិរបស់យើងណាដូច្នេះអាហ្នឹងគឺថាសិទ្ធិរបស់យើងសិទ្ធិទាំងអស់នោះដូចយើងបាននិយាយអញ្ចឹងគឺថានិយាយចាមានការនិយាយយើងមានសិទ្ធិនិយាយចាហើយមានមិនមានត្រូវគេដកទេថានៅក្មេងយំយើងវាយវាកុំឲ្យយំអាហ្នឹងយើងរំលោភសិទ្ធិក្មេងហ្នឹងណាអាហ្នឹងយើងនិយាយសំរុំហើយដូចយើងខ្ញុំគាត់បកទៅវិញគេថាយើងបានមកដោយថាធម្មជាតិអាហ្នឹងមិនចាំយើងបានមកធម្មជាតិតែអ្វីដែលយើងបើដែលដូចថាយើងដូចបកទៅវិញសំទោសដែលយើងនិយាយទៅដែរអញ្ចឹងរំលោភយើងសិទ្ធិរបស់មនុស្សដូច្នេះខ្ញុំចង់និយាយរំលោភសិទ្ធិរបស់មនុស្សយើងបានទទួលហើយគេថាសំរុំទាំងអស់គ្នាហើយចាអញ្ចឹងបានថាស្មើស្មើគ្នាបានន័យថាយើងទាំងអស់គ្នាស្មើស្មើគ្នា
ហើយចាំតិចទៀតខ្ញុំនឹងនិយាយអំពីរវាងក្មេងនិងមនុស្សចាស់វាទទួលយ៉ាងម៉េចប៉ុន្តែខ្ញុំនិយាយជាលក្ខណៈទូទៅសិនដែលយើងបានស្មើគ្នាហើយកើតមកត្រូវញ៉ាំកើតមកត្រូវយំកើតមកត្រូវស្រែកដូច្នេះសិទ្ធិរបស់យើងគឺថាត្រូវបំពេញទៅដោយធម្មជាតិអត់មានអ្នកណាយកចាញ់បានទេដល់ពលួលើកមុនអ្នកស្រីបានសួរថាហេតុដូចថារំលោភណែរំលោភនឹងគឺថាយើងបានមកស្រាប់តែគេរំលោភអានឹងប៉ុណ្្នឹងក៏បានដែររំលោភបានន័យថាម៉េចបានន័យថាទី1វាអត់ការពារដោយឪពុកម្ដាយយើងនិយាយចេះចោះណែយើងច្បាប់ទៅធំហើយដោយលោកសុផននិយាយចឹងកាលណាយើងធ្វើខុសអីមួយឬដូចថាស្លាប់គេអានឹងវាឡើងច្បាប់ធំយើងមិនបាច់និយាយច្រើនទេណាហើយបានឪពុកម្ដាយទីហោថាលើវាយកូនដូចមិនគ្រប់ច្បាប់ឪពុកម្ដាយអានឹងយើងនិយាយចឹងតើហើយទី2ទៀតអបអមូលគ្រឹះមូលដ្ឋានរបស់មនុស្សហ្នឹងគឺថាយើងมันបានគិតឲ្យស្មើគ្នាប្រហែលត្រឹកឲ្យស្មើគ្នាឬថាបងឲ្យមួយរៀលប្អូនឲ្យពីររៀលអានឹងគឺយើងធ្វើមិនឲ្យស្មើគ្នាក៏អាចមានដំណោះដែរចាអញ្ចឹងទៅអានឹងថាសិទ្ធិទី1ទៀតឥឡូវឧទាហរណ៍ថាក្មេងត្រូវចូលរៀនឧទាហរណ៍ណាសិទ្ធិទី2ត្រូវចូលរៀនរបស់ធម្មជាតិស្រាប់តែគ្រូនឹងបានឲ្យរៀនមិនអញ្ចឹងអានឹងបានន័យថាដកហូតពីសតិរបស់មនុស្សហ្នឹងចាឬក៏ឪពុកម្ដាយនឹងផាត់កូននឹងមិនឲ្យទៅរៀនហ្នឹងហើយហើយមនុស្សមួយទៀតទៅជួលផ្ទះគ្នាមានសិទ្ធិដើរជួលផ្ទះដើម្បីរស់នៅឲ្យមានជីវិតស្រាប់តែម្ចាស់ផ្ទះហ្នឹងមិនឲ្យគ្នាទេពីព្រោះមកពីខាមកពីពួកខ្មៅឬក៏ពួកសពួកអីពួកក្រអញ្ចឹងមិនឲ្យវាទេអាហ្នឹងមកចាំចាំដូច្នេះដល់យើងនិយាយទៅដល់ខ្ញុំសំទោសខ្ញុំនិយាយរឿងច្រឡំពេកប៉ុន្តែខ្ញុំក៏ណា concentrate រឿងសិទ្ធិដែលយើងកើតមកបានទទួលសិទ្ធិប៉ុន្តែត្រូវគេរំលោភយើងបាត់សិទ្ធិអស់ហ្នឹងទៅអានេះខ្ញុំនិយាយដូច្នេះមូលហេតុដោយលោកសុផននិយាយអញ្ចឹងគឺថាសិទ្ធិមួយដែលខ្ញុំចង់បញ្ជាក់គឺថាសេដ្ឋកិច្ចប៉ះពាល់សេដ្ឋកិច្ចខ្លាំងណាទីហោដែលឥឡូវហ្នឹងយើងមានជំងឺគេមិនឲ្យយើងទៅពេទ្យដល់អញ្ចឹងយើងធ្លាក់ឈឺមិនអញ្ចឹងណាដល់ផលវិបាកនៃសេដ្ឋកិច្ចវាទៅជាយ៉ាងណាទី1បើសិនយើងមិនបានព្យាបាលត្រឹមត្រូវមនុស្សនឹងមានការពិការធ្លាក់ខ្លួនក្រមិនទៅអញ្ចឹងអាហ្នឹងសំខាន់ណាស់ណាហើយមនុស្សបានរៀនសូត្រត្រឹមត្រូវអត់ចេះពិចារណាទៅរកការធ្វើអត់បានក៏ធ្លាក់ទៅជាអត់មានការធ្វើអាហ្នឹងដល់អញ្ចឹងជាពិសេសកូនក្មេងដូចយើងបានដឹងហើយកាលណាវាអត់មានការធ្វើវាទៅធ្វើអីវាចូលជាមួយហ្គេងឬក៏ចូលរត់ភៀនឬក៏ស្អីស្អីហោហាយទៅចាคล้ายទៅជាវិបត្តិបាទដូច្នេះសំខាន់បំផុតគឺមាន3យ៉ាងយ៉ាងម៉េចដែលគេហៅថាការរំលោភយកសិទ្ធិចេញពីមនុស្សដែលត្រូវការពារដោយច្បាប់យ៉ាងទី1គឺថាផលវិបាកគឺមកពីរដ្ឋអានឹងយើងនិយាយឲ្យត្រឹមត្រូវចាស់ពលរដ្ឋគ្រប់គ្រងការពារសិទ្ធិហើយផលវិបាកទី2ឪពុកម្ដាយបើយើងនិយាយពីឪពុកម្ដាយមិនយកចិត្តទុកដាក់ការពារកូនរបស់ដែលមានហើយយើងគាត់ថាការពារវាបានមកដោយធម្មជាតិយើងគាត់ថាការពារវាយើងមិនការពារវាទេមិនអញ្ចឹងណាហើយទី3គឺថាយើងយកចេញពីវាណាមិនការពារវាហើយករណីទី3យើងយកចេញពីវាដូច្នេះអានឹងហើយដែលធ្វើឲ្យមានផលវិបាកក្នុងសង្គមទៅថ្ងៃមុខកាលណាយើងមកបាត់សិទ្ធិសេរីភាពរបស់អ្នកណាមួយវាអាចដូចខ្ញុំនិយាយចឹងទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកនយោបាយទាំងផ្នែកសង្គមទាំងផ្នែកគ្រួសារធ្វើឲ្យមានវិបត្តិជាខ្លាំងកាលណាយើងរំលោភលើសិទ្ធិគេដកសិទ្ធិគេអ្នកធំរៀងថាអ្នកធំស៊ីដោយអ្នកធំអ្នកតូចស៊ីដោយអ្នកតូចអាហ្នឹងគឺថាបើយើងពីនិយាយពុទ្ធសាសនាវិញវាកម្មពៀតតគ្នាអាហ្នឹងខ្ញុំចង់និយាយតែប៉ុណ្្នឹងទេបាទចាអើយខ្ញុំសុំសួរមួយទៀតលោកង៉ែតប៉ុលចារាល់ការរំលោភអំពៀនសិទ្ធិពីអ្នកធំឬអ្នកមានអំណាចតើគួរមានការជួយការពារឬទេចា
រាល់ការរំលោភបំពានសិទ្ធិពីអ្នកធំឬអ្នកមានអំណាចទៅដល់អ្នកតូចតាចតើអ្នកតូចតាចហ្នឹងគាត់មានសិទ្ធិស្វែងរកជំនួយឬក៏អ្នកអ្វីមួយដែលមកការពារមកជួយស្ដារសិទ្ធិរបស់គាត់មកជួយរកផ្ដល់សិទ្ធិឲ្យគាត់វិញឬក៏មកទាមទារឲ្យអ្នកធំហ្នឹងប្រគល់សិទ្ធិមកគាត់វិញដោយថាមានការរំលោភបំពានណាចា៎អានឹងវាលក្ខណៈសំណួរនឹងល្អហើយសំណួរនឹងវាតកតងផ្នែកគេហៅថាបរិស្ថានជំនាញផងសង្គមផងនយោបាយផងប្រទេសជាតិផងយើងដឹងហើយថាបើយើងនិយាយសំរុំសិទ្ធិមនុស្សកើតឡើងមានស្រាប់ប៉ុន្តែយើងមានស្រាប់នឹងជួនកាលប្រកាសរំលោភដូចនេះរដ្ឋត្រូវការពីអាហ្នឹងគេហៅថា Universal Declaration of Human Rights ហើយយើងចំនួននៅក្នុងពិភពលោកហ្នឹងយើងឃើញភាពមិនស្មើគ្នាលំអៀងឥឡូវយើងតែបានរវាងអ្នកមានអ្នកក្រអាហ្នឹងផលបាក់យើងដឹងណាប្រទេសជឿនលឿននិងប្រទេសគេហៅថាមិនទាន់អភិវឌ្ឍដូចនេះយើងឃើញថាប្រទេសជឿនលឿនខំខ្នះខ្នៃធ្វើយ៉ាងម៉េចដើម្បីការពារសិទ្ធិមនុស្សដូចយើងនៅអាមេរិកយើងនៅកាណាដាយើងនៅអឺរ៉ុបយើងគឺថាប្រទេសជឿនលឿនទាំងនោះគឺថាបានខ្លាំងក្លាបំផុតជាពិសេសអាមេរិកហ្នឹងគឺថាសូម្បីតែអ្នកណារំលោភនៅអាហ្វ្រិកានៅប្រទេសចិនយ៉ាងណាក៏ដោយក៏គេងើបឡើងតតាំងដែរពីព្រោះជាមូលដ្ឋានគ្រឹះរបស់គេដូច្នេះបានន័យថាគេកើតមកគេពង្រៀនកូនក្មេងឲ្យយល់ដូចម្ដេចហៅថាដូចលូសផនបង្ហាញផ្លូវថ្នាក់ទី5អញ្ចឹងដូចម្ដេចហៅថាសិទ្ធិមនុស្សដូចម្ដេចហៅជាបើស្អីស្អីទៅយើងចាំដូច្នេះកាលណាក្មេងរៀនចេះតាំងពីតូចហើយកាលណាវាធំទៅវាអាយុ18តិចទៀតខ្ញុំនិយាយហើយវាមានច្បាប់ការពារវាដូច្នេះវាមានលំនឹងដូចថាវាមានការទុកចិត្តលើខ្លួនវាថាសិទ្ធិរបស់វាមិនត្រូវរំលោភទេប៉ុន្តែអភិវឌ្ឍដូចយើងនិយាយហើយមិនទាំងប្រទេសខ្មែរទេប្រទេសអាខ្មៅជាពិសេសនៅប្រទេសអាខ្មៅគឺថាប្រើកូនក្មេងធ្វើពលកម្មដល់ធ្ងន់ធ្ងរច្បាប់មិនបានការពារទេទោះបីអង្គការគេហៅថា Human Rights Protection ខំនិយាយយ៉ាងណាក៏ដោយក៏มันមាននិយាយរួមគឺថាប្រទេសដែលនៅទុនខ្សោយគឺប្រើសិទ្ធិមនុស្សគឺថាគ្រាន់តែជាគេហៅថា slang ណាជាគេហៅថា slave ចាទាសករទាសករឬក៏គ្រាន់តែជានយោបាយបោកបញ្ឆោតថានេះជាសិទ្ធិមនុស្សប៉ុន្តែភាពខាងក្រោមបើយើងយកទៅអនុវត្តយើងយកទៅមើលទៅគឺថានៅធ្វើបាបក្មេងនៅប្រើក្មេងជាទាសករដូច្នេះអានឹងហើយយើងប្រសាររាល់ថ្ងៃនេះគឺថាយើងមានអង្គការក្រៅរដ្ឋាភិបាលជាច្រើនយើងដូចថា Human Rights Watch ឬក៏ស្អីស្អីទៀតខំស្រែកដើម្បីឲ្យប្រជាជននឹងយើងនឹងដឹងឲ្យរដ្ឋនឹងដឹងហើយកាលណាស្រែកយើងមិនប្រើសកម្មភាពយើងមិនប្រើកម្លាំងគេហៅថាhuman potential capacity របស់មនុស្សចំណែករបស់មនុស្សទៅចែកចាយនៅក្នុងពិភពលោកទេជាពិសេសប្រទេសឯកំពុងអភិវឌ្ឍហ្នឹងគឺថាគឺយើងមិនបានដឹងទេណាដូចនៅកម្ពុជារាល់ថ្ងៃគឺថាក្រោយរបបប៉ុលពតគឺយើងអាចបានដឹងសោះប៉ុន្តែក្រោយពីអង្គការអន្តរជាតិចូលទៅគឺយើងចាប់ផ្ដើមយើងដឹងខ្លះហើយប៉ុន្តែវានៅតែលំបាកចំពោះអ្នកដែលមានអំណាចដែលយើងបាននិយាយអញ្ចឹងអ្នកណាធ្វើធំមានអំណាចអ្នកនោះឯងគឺថាមានសិទ្ធិលើអ្នកតូចបាទអាហ្នឹងក៏និយាយប៉ុណ្្នឹងទេដូច្នេះចាចានិយាយរួមប្រទេសដែលមិនទាន់អភិវឌ្ឍហ្នឹងគឺថាច្បាប់លើដៃមនុស្សយើងដឹងឯងថាច្បាប់លើដៃមនុស្សគឺថា you own the your law under your own hand គឺថាតើតើយើងមានបាក់ពួកយើងឈ្នះហើយបើថាយើងអត់បាក់ពួកយើងអត់ឈ្នះដូច្នេះវាជាខ្ញុំចង់និយាយថាជាផ្លូវមួយដែលយើងទាំងអស់គ្នាគួរពិចារណាក
្នុងការដោះស្រាយតាមរយៈការរៀនសូត្រដោះស្រាយតាមរយៈការឃោសនាឥឡូវនេះគឺយើងមានប្រព័ន្ធអនឡាញច្រើនហើយក្នុងបើសិនជាអ្នកណាស្ដាប់គឺថាអ្នកណាដែលបានចេះច្រើនយើងជួយអ្នកចេះតិចហើយអ្នកណាដែលគ្នាមិនទាន់យល់ដឹងគឺថាជួយឲ្យយល់មិនបាច់យល់ដល់សិទ្ធិមនុស្សឲ្យធំទេគាត់ថាសិទ្ធិយើងធ្វើអីខ្លះយើងអាចនិយាយបានយើងអាចធ្វើបានហើយសិទ្ធិយើងមិនអាចគេរំលោភបានទេបើមានការអីយើងត្រូវរកទីហោះថាអ្នកលើថាបើកូនក្មេងរកពុកម្ដាយជួយលោកគ្រូជួយឲ្យគេដឹងថាការអ្នកទាំងអស់ហ្នឹងជាអ្នកការពារសិទ្ធិរបស់យើងតាំងពីតូចដល់ក្មេងវាធំឡើងវារៀនសូត្រអំពីហ្នឹងវាអាចរៀនតទៅទៀតថ្ងៃដូចគេវាទៀមទាពេលវេលាដើម្បីឲ្យក្មេងហ្នឹងយល់អំពីដើមដីថាថាសិទ្ធិមនុស្សនិងការការពារបុគ្គលនោះឯងបាទសូមអរគុណចាចាតែតិចសៃគីណាវីជួយបន្ថែមទៅវិញដែលលោកណាត់ពលបានចាសូមជឿបាទហើយហ្នឹងគឺខ្ញុំក៏លើកចំណុចមួយទេគឺនៅកាណាដានេះគឺគេមានគេហៅថា pro bono attorney ឬក៏ pro bono lawyer គឺបានន័យថាមេធាវីដែលគេជួយដោយឲ្យគិតថ្លៃសម្រាប់ដែលអ្នកដែលជួបបញ្ហាផ្លូវច្បាប់ដោយយើងនិយាយខាងដើមអញ្ចឹងគឺសិទ្ធិទទួលការកាត់ក្តីជំនុំជម្រះដោយស្មារតីគ្នាដូច្នេះដោយសារតែមានច្បាប់នៅក្នុងមាត្រានេះហើយបានជាកាណាដានេះដោយអាមេរិកដែរគឺគេបង្កើតក្រមមេធាវីស្ម័គ្រចិត្តប៉ុន្តែក្រមមេធាវីស្ម័គ្រចិត្តនេះគឺគេបង្កើតដោយឯករាជ្យសុទ្ធសាធគេបង្កើតដោយក្រមសង្គមស៊ីវិលហើយមេធាវីដែលគេទៅនឹងគឺគេអត់បានគិតកម្រៃអីទេយើងត្រូវដឹងថាពេលឡើងតុលាការនៅក្នុងច្បាប់តុលាការវាមានទោស2យ៉ាងបើថាទោសរដ្ឋប្បវេណីជួនកាលយើងអាចប្រើខ្លួនយើងជាតំណាងបានតែបើទោសនឹងជាទោសបទឧក្រិដ្ឋជា criminal ជា felony គឺយើងមិនអាចតំណាងខ្លួនឯងបានទេគឺថាចៅក្រមទាមទារឲ្យយើងមានមេធាវីដូច្នេះនៅពេលដែលយើងជាអ្នកដែលខ្វះថវិកាក្នុងការជួលមេធាវីយើងត្រូវការចំណាយទៅលើលុយកាក់ទៅលើមេធាវីនឹងច្រើនដូច្នេះបើយើងខ្វះខាតថវិកាគឺយើងអាចសុំទៅខាងអង្គការសង្គមស៊ីវិលក៏ដូចជាក្រុមមេធាវីស្ម័គ្រចិត្តដែលគេមាននៅតាមខេត្តដូចនៅកាណាដានេះគឺខេត្តមួយគេមានក្រុមមេធាវីហ្នឹងយើងទៅសុំគេប៉ុន្តែមុននឹងគេអនុម័តឲ្យយើងនឹងគេមើលទៅលើចំនួនរបស់យើងមើល income របស់យើងណាចា៎តើ income របស់យើងតិចទេហើយតើលើមានលុយនៅធនាគារអីសល់ទេគេពិចារណាទាំងអស់នៅបរិបត្តិជុំវិញនឹងទាំងអស់រួចហើយបានគេចាប់ផ្ដើមមើលឃើញថាអូយើងអត់មាន income គ្រប់គ្រាន់យើងអត់មានលុយសល់ច្រើនទេអញ្ចឹងគេនឹងផ្ដល់មេធាវីនឹងដោយអត់គិតថ្លៃទៅឲ្យយើងក្នុងការដោះស្រាយនៅតុលាការដែលចៅក្រមនឹងគេទាមទារហើយការកាត់ទោសនឹងក្តីគេត្រូវប្រើពេលវេលានឹងគ្រប់គ្រាន់ណាដើម្បីឲ្យចុងចោតនឹងមានពេលយើងត្រូវដឹងថាការនៅក្រៅការវាមានដើមចោតវាមានចុងចោតតែសិទ្ធិចុងចោតនៅចំពោះមុខច្បាប់នឹងចា៎យើងមានសិទ្ធិមួយទៀតគឺសិទ្ធិគេហៅថាសិទ្ធិដែលយើងនៅជាមនុស្សមិនទាន់មានកំហុសមិនទាន់មានកំហុសបើន័យថាម៉េចទោះបីតែប៉ូលីសចាប់យើងក្តីក៏មិនទាន់សន្និដ្ឋានថាយើងមានកំហុសទេអានឹងយើងត្រូវយល់ណាក្នុងនាមយើងជាមនុស្សនេះគុំថាប៉ូលីសមកហើយមានដីកាមានដីកាហើយបង្ហាញយើងមិនមានប៉ូលីសមកចាប់យើងអត់មានដីកាណាគឺយើងអត់ចាប់ទេណាហើយប៉ូលីសមកហ្នឹងគឺប៉ូលីសផ្នែកអីគេត្រូវមានយើងត្រូវសម្គាល់ថា
គេមានបាចរបស់គេសម្គាល់ថាគេជាបលិសពិតប្រកបណាចាចាមិនខ្លាចទេហើយមួយទៀតបើតោនឹងជាតោអក្រត់ជាតោធ្ងន់គឺត្រូវមានដីកាដែលជាតោតែត្រូវដាក់ខ្នោះណាព្រោះការដាក់ខ្នោះនឹងគឺចូលតែតោអក្រត់បើតោត្រឹមរដ្ឋបវេនីត្រូវអីនឹងគេគាត់តែផ្ញើសម្បត្តិមកយើងណាត់ឲ្យយើងទៅជួបតុលាការអានឹងដែលយើងត្រូវយល់ពីសិទ្ធិក្នុងការការពារយើងហើយកាលណាគេមកចាប់យើងគឺក្នុងសិទ្ធិនឹងដែរគឺយើងមិនទាន់ជាមនុស្សដែលមានកំហុសទេទាល់តែចៅក្រមឬក៏គេហៅថា jurist គឺថាចៅក្រមមានពីរប្រភេទយ៉ាងតិចគឺចៅក្រមដែលមានឋានៈតែគេតែងតាំងគេជឿរឿងនឹងម្នាក់ដែលមានបទពិសោធន៍មានវ័យចាស់ហើយមានចំណេះដឹងចា៎គឺគេប្រើថាចៅក្រមដែលជាប្រជាជនគឺគេប្រើរើសជឿរើស4 10នាក់ឯឡឹងចឹងទៅដើម្បីកាត់ក្តីអីមួយដែលទោសធ្ងន់ធ្ងរណាណាជាពិសេសគឺទោសដូចទោសបទក្រិតទោសក្បត់ជាតិទោសអីហ្នឹងណាទោសរបស់ហ្នឹងគេអត់ប្រើអាចៅក្រមម្នាក់ហ្នឹងឯងគេច្រើនប្រើចៅក្រមហ្នឹងច្រើននាក់10នាក់20នាក់ណាយូកាណាចាវត្តទោសប៉ុណ្ណានៅក្នុងប្រទេសជាតិតៃអត់មានទោសប្រហារជីវិតទេកាណាដាអាមេរិកហ្នឹងក៏អត់មានដែរអាមេរិករដ្ឋខ្លះវាមានរដ្ឋខ្លះអត់ភាគច្រើនអត់តែនៅកម្ពុជាយើងក៏អត់មានដែរទោសប្រហារជីវិតប៉ុន្តែទោសដែលជាប់គុកមួយជីវិតព្រោះដូចជាទោសក្បត់ជាតិអញ្ចឹងគឺទោសហ្នឹងជាប់គុកមួយជីវិតយើងត្រូវយល់ណាគឺទោសហ្នឹងធ្ងន់ណាហើយចាប់ក្រុមម្នាក់ហ្នឹងគឺមិនគូមកកាត់ក្តីទេគេត្រូវប្រើ jurist គឺគេប្រើចាប់ក្រុមបាទគេហៅអញ្ចឹងបានទូនាទីរបស់ប្រជាពលរដ្ឋកាណាដានៅអាមេរិកដែរមានទូនាទីទី1គឺយើងត្រូវចូលរួម civic engagement គឺចូលរួមគេហៅថា civil គឺជាទូនាទីរបស់ពលរដ្ឋល្អហើយទី2គឺជួទូនាទីជា jurist ណាជាចៅក្រមប្រជាជនចូលរួមទៅកាត់ក្តីគេយកសម្លេងភាកច្រើនអញ្ចឹងតែប៉ុន្តែមុននឹងដល់ការកាត់ក្តីហ្នឹងគេមានកម្មវិធីទៅជែកវិញ្ញាណគ្នាច្រើនដងណាទាំងមេតវីកម្មផ្នែកចុងចតដើមចតអញ្ចឹងចាមិនមែនយើងគន់សន្និដ្ឋានថាអ្នកនឹងបញ្ចេញមតិឬក៏មានមតិផ្ទុយឬក៏ឫសគន់ដោយថ្មីថ្មីនេះយើងឃើញគ្នាគន់តែនិយាយបែបឌឺដងកំ្លែងថាយកម៉ាស់ទៅបាត់មុខកូនមួនហើយឲ្យកូនមួននៅក្នុងត្រង់ប្រកាសសន្អីកុំចេញពីត្រង់យ៉ាត់ឆ្លងកូវីដអីចឹងគេដាក់ខ្នោះគ្នាហើយបាត់ចោតពីការរើសអើងបង្កឲ្យមានស្ថិរភាពអីចឹងទៅពាក្យពេចន៍ទាំងអស់ហ្នឹងវាមិនអាចទៅជាបទអក្រក់ទេណាហើយមិនអាចទៅដាក់ខ្នោះគ្នាបានទេអាហ្នឹងគឺជាការអនុវត្តជ្រុលរំលោភទៅលើសិទ្ធិផងរំលោភទៅលើសេរីភាពផងអាហ្នឹងក៏ខ្ញុំក៏នឹកឆ្លៃបន្ថែមទៅលើសំណួរខាងដើមថាតើបើយើងជួបបញ្ហាអីយើងគួរតែការពារសិទ្ធិយើងយ៉ាងម៉េចខ្ញុំសង្ខេបគឺទី1គឺខ្លួនយើងត្រូវតែស៊ូទៅអាជ្ញាធរដែលមកនឹងមកចាប់យើងនឹងចា៎ហើយអ្នកឯងជាប៉ូលីសដែលមានក្របខ័ណ្ឌអត់ពួកជួនកាលគេយកបជាការពារទៅចាប់យើងអត់មានសិទ្ធិចាប់ទេណាបជាការពារយើងត្រូវយល់ណាចាចាក្របខ័ណ្ឌនៃប៉ូលីសនឹងត្រូវជាប៉ូលីសប៉ូលីសមានច្រើនប្រភេទណាប៉ូលីសចរាចរណ៍ប៉ូលីសបង្ក្រាបគ្រឿងញៀនប៉ូលីសតាមតបវិញប៉ូលីសពង្រឹងច្បាប់ឲ្យតឡាកាបើយើងនិយាយទៅតើប៉ូលីសផ្នែកពង្រឹងច្បាប់ឲ្យតឡាកាអានោះมันមានសិទ្ធិមកចាប់ចងយើងណាចា៎នេះមានតួនាទីច្រើនទៀតអញ្ចឹងអានេះគឺជាការរៀនសូត្ររបស់ប្រជាពលរដ្ឋនោះឲ្យបានច្រើនហើយនៅប្រទេសកាណាដានេះកូនសិស្សក៏រៀនតាំងតាទី2ទី3ទៅឲ្យស្គាល់ប៉ូលីសពេលខ្លះគេហៅប៉ូលីសនឹងឲ្យទៅបរៀនក្នុងថ្នាក់រៀនទៀតមិនអញ្ចឹងទេចា៎ត្រឹមត្រូវតួនាទីប៉ូលីសគឺធ្វើអីខ្លះទៅបង្ហាញខ្លួនទៅណែនាំខ្លួនឲ្យកូនក្មេងដឹងដើម្បីកុំឲ្យកូនក្មេងខ្លាចបើយើងអត់មានកំហុស
ចាបើយើងអត់មានកំហុសទេគឺអត់មានអីត្រូវខ្លាចទេម្ល៉េះហើយគេឲ្យផ្សំជាមួយនឹងប៉ូលីសហ្នឹងឬក៏ច្បាយក្រុងអីក៏ដោយអ្នកនយោបាយក៏ដោយដើម្បីឲ្យក្មេងហ្នឹងវាដឹងថាអូគាត់មានសិទ្ធិជួបអ្នកនេះអ្នកនោះចាប់ដៃគ្នាធម្មតាបើគាត់អត់មានធ្វើអីខុសគឺគាត់មានសិទ្ធិនិយាយមានសិទ្ធិញញឹមរកគ្នាអីចឹងទៅស្គាល់គ្នាអីចឹងទៅចាសុំចេញបន្តបាទប៉ូលីសគឺជាអ្នកបម្រើសេវាកម្មដល់ប្រជាពលរដ្ឋដូច្នេះប៉ូលីសគេដាក់ខ្លួនណាដូច្នេះយើងតែងឃើញនៅអាមេរិកនៅកាណាដាក្តីពេលខ្លះគេធ្វើរឿងកំ្លែងណាគឺប៉ូលីសទៅលុតជង្គង់សំទោសកូនក្មេងចាបាទគឺជាគំរូល្អខ្ញុំឃើញរូបភាពអញ្ចឹងជាគំរូល្អបាទហើយជួនកាលហ្នឹងប៊ឺដេរបស់ក្មេងហ្នឹងគេមានកម្មវិធីមួយគឺឪពុកម្ដាយហ្នឹងអាច request ទៅ police department ដើម្បីឲ្យគេមកធ្វើប៊ឺដេឲ្យកូនណា surprise បាទ surprise ហើយដល់គេព្រឹកឡើងកូននឹងមកចេញមកក្រៅផ្ទះពួកអង្គុយអង្គុយ police មកជីតតតអីគេមកឡាន3 4អញ្ចឹងណាប៉ុន្តែគឺក្មេងហ្នឹងអត់ខ្លាចទេអាហ្នឹងគឺជាទូនាទីរបស់ policeហើយបានគេមកលុតជង្គង់គេ happy birthday ហើយគេបញ្យល់ទៅក្មេងហ្នឹងអញ្ចឹងគេឲ្យតម្លៃណាឲ្យប៉ូលីសគេគោរពគេអត់មានយកអំណាចមកគំរាមឬក៏មកសម្លុតប្រជាពលរដ្ឋទេហើយសូមបញ្ជាក់ថាប៉ូលីសនៅកាណាដាអាមេរិកនេះតិចថាភ្លើងក្រហមគេឲ្យសម្បត្តិឲ្យយើងចង់សូកប៉ាន់លុយអត់ទេអត់ទទួលយើងដាច់ខាតទេម្ដងហើយហេងស្រួយចាប់យើងថែមទៀតព្រោះយើងសូកប៉ាន់អត់យល់មុខទេគឺគ្រប់ច្បាប់ចា៎ព្រោះនេះគឺជាទង្វើខុសធ្ងន់ណាឲ្យប៉ូលីសដែលហ៊ានទទួលការសូកប៉ាន់ហ្នឹងនឹងទទួលបណ្ដីធ្ងន់ណាប៉ូលីសរៀនសូត្រចេះដឹងចឹងណាគឺជាប៉ូលីសពូជាអ្នកពង្រឹងច្បាប់ហើយគឺអ្នកមានអំណត់អត់ធន់មានខន្តីហើយฝึกហាត់ប្រឡងទាំងផ្នែករាងកាយទាំងផ្នែកចិត្តគំនិតណាហើយនឹងចំណេះដឹងផ្លូវច្បាប់គឺដល់ប៉ូលីសចាចាចាសូមអរគុណច្រើនហើយនាងខ្ញុំសូមសួរទៅលោកសេងសុភ័ណ្ឌមួយសំណួរទៀតតកតងនឹងអង្គការសហប្រជាជាតិអង្គការទទួលបន្ទុកសិទ្ធិមនុស្សធ្វើនៅស្រុកខ្មែរយើងតើគាត់មានកាតព្វកិច្ចយ៉ាងណាខ្លះផ្ដាល់នៅអ្វីខ្លះដល់ប្រជាពលរដ្ឋខ្មែរយើងលោកសេងសុភ័ណ្ឌជួយបញ្យល់ខ្លះខ្លះក្នុងពេលនេះចាតកតងនឹងសិទ្ធិមនុស្សដែរបាទ UNHCR យើងនិយាយចំទៅគឺជាអង្គការសហប្រជាជាតិទទួលបន្ទុកខាងសិទ្ធិមនុស្សហ្នឹងជាកិច្ចព្រមព្រៀងរវាងកម្ពុជានិងអង្គការសហប្រជាជាតិដែលត្រូវមានការិយាល័យនៅប្រទេសកម្ពុជាយើងចា៎ហើយដូចអ្នកស្រី Rona Smith បច្ចុប្បន្នហ្នឹងគាត់ជាតំណាងព្រះសិទ្ធិពិសេសជាអគ្គលេខាធិការបើយើងនិយាយទៅជាតំណាងជាព្រះយើងមានរូបថតគាត់ទេនៅក្នុងនេះយើងអាចបង្ហាញបានទេសំលុកសេនសាធិការរបស់យើងមើលនេះគឺជាអ្នកស្រី Rona Smith គាត់ជាព្រះសិទ្ធិពិសេសរបស់អគ្គលេខាធិការប្រចាំអង្គការសហជាតិនៅប្រទេសកម្ពុជាយើងយើងត្រូវដឹងថាអ្នកស្រី Rona Smith នេះគាត់ជាសាស្ត្រាចារ្យបង្រៀនច្បាប់នៅសាកលវិទ្យាល័យបញ្ញាសាស្ត្រមកជាប់7ឆ្នាំហើយក្រោយមកគាត់បានក្លាយទៅជាតំណាងពិសេសរបស់អង្គការសហជាតិអញ្ចឹងគាត់ដឹងពីកម្ពុជាច្រើនណាគាត់រស់នៅប្រទេសកម្ពុជាជាប់20ឆ្នាំយើងត្រូវយល់ណាយើងឃើញថាតំណាងព្រះសិទ្ធិពិសេសរបស់អង្គការសហជាតិនឹងមានមកចំនួនហើយនៅកម្ពុជាយើងនឹងប៉ុន្តែពួកគាត់ទាំងអស់នឹងក៏ត្រូវធ្វើការដោយតម្លាភាពធ្វើការដោយសុចរិតភាពហើយអត់ទទួលការគំរាមកំហែងឬក៏ពុករលួយសោកប៉ាន់ទេអត់មានមន្ត្រីរដ្ឋាភិបាលនឹងទៅសោកប៉ាន់ពួកគាត់ឬក៏គំរាមពួកគាត់ឲ្យធ្វើតាមអត់ដាច់ខាតតែម្ដងហើយនេះគឺជាអ្វីដែលកម្ពុជាបានក្លាយជាសមាជិករបស់អង្គការសហប្រជាជាតិហើយយើងជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀង
ជាពិសេសគឺក្រោយពីយើងទទួលបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកន្លងមកហ្នឹងគឺថាអន្តរជាតិហ្នឹងគេជួយយើងច្រើនណាស់គេជួយយើងទាំងផ្នែកសេដ្ឋកិច្ចគេជួយយើងទាំងផ្នែកនយោបាយគេជួយយើងទាំងផ្នែកច្បាប់ណាហើយគេជួយយើងទាំងផ្នែកពង្រឹងសិទ្ធិសេរីភាពរបស់មនុស្សព្រោះគេដឹងថាប្រទេសដែលទទួលការអភិវឌ្ឍថ្មីថ្មីគឺយើងមានបញ្ហាច្រើនអាហ្នឹងដូចយើងរៀនក្មេងដែលដើរតាក់តាអញ្ចឹងណាគឺចាពេលនឹងរឿងជើងរឿងដៃហ្នឹងគឺគេជួយយើងគេអាណិតយើងអាហ្នឹងនិយាយចំទៅហើយពេលខ្លះកូនក្មេងយើងទៅបរៀនវាទៅទប់ជើងទប់ដៃវាខឹងយើងវិញអាហ្នឹងជាធម្មតារបៀបក្មេងណាជួនកាលវាអត់យល់ប៉ុន្តែអាហ្នឹងគឺជាការព្យាយាមរបស់ការសិទ្ធិជាតិដូចអ្នកស្រីរ៉ូណាស្មីតហ្នឹងក៏ទទួលបានពាក្យអក្រក់អក្រក់ពីអ្នកនាំពាក្យរដ្ឋាភិបាលក៏ដូចជាមេដឹកនាំរបបក្រុងភ្នំពេញហ្នឹងច្រើនដងណាប៉ុន្តែគាត់នៅតែធ្វើការដដែលគាត់នៅតែនិយាយដដែលអំពីបញ្ហាជាតិនិងអំពីបញ្ហារំលោភសិទ្ធិមនុស្សអំពីបញ្ហាផ្សេងផ្សេងនឹងកើតនៅតែមានចំហរឿងមមដដាធ្វើការការពារសិទ្ធិមនុស្សព្រោះសិទ្ធិមនុស្សគឺសំខាន់ណាស់សំខាន់មែនទែនប្រទេសណាកាលណាតែមិនគោរពសិទ្ធិមនុស្សហើយប្រទេសនឹងអត់មានសេចក្តីសុខទេអានឹងយើងនិយាយណាចា៎គឺជាសេចក្តីសុខស្មើគ្នារបស់មនុស្សគ្រប់រូបដែលយើងចង់បានគឺយើងម្នាក់ម្នាក់បើយើងនិយាយភាសាខ្មែរយើងគឺថាយើងចង់បានសេចក្តីសុខគេក៏ចង់បានសេចក្តីសុខដែរយើងស្អប់នៅសេចក្តីទុកគេក៏ស្អប់នៅសេចក្តីទុកដែរដូច្នេះយើងមិនអាចយកសេចក្តីសុខយើងប្រមូលសេចក្តីសុខដាក់ខ្លួនឯងហើយយើងទៅធ្វើបាបអ្នកដទៃទេនៅកាណាដានេះគឺប្រជាពលរដ្ឋគេមានភាពចាស់ទុំណាទោះបីរបររុស្ស៊ីអ្វីក៏ដោយធ្វើអ្វីក៏ដោយគឺគេមិនអោយប៉ះពាល់ទៅដល់អ្នកដទៃទេបើន័យថាម៉េចបើន័យថាគំនោមាសពេជ្រកៅកងរបស់គេសេចក្តីសុខរបស់គេគឺកើតអំពីអ្នកដតីមានសេចក្តីសុខកើតពីអ្នកដតីនឹងមានបាយហូបមានលុយចាយគ្រប់គ្រាន់ដែរបានយើងនឹងមានសេចក្តីសុខគេគិតអញ្ចឹងណាចា៎ជាពលរដ្ឋនៅប្រទេសដែលគេស៊ីបន្លែអញ្ចឹងសម្រាប់ខ្ញុំយល់ថាប្រជាពលរដ្ឋខ្មែរត្រូវតែគិតបែបនេះគិតថាយើងចង់បានសេចក្តីសុខយើងចង់បានលុយកាក់យើងចង់បានឲ្យកូនយើងគំស្កើងចង់បានឲ្យគ្រួសារយើងគំស្កើងយើងត្រូវតែគិតថាអ្នកដតីគ្រូសាអ្នកដតីឲ្យស្គមស្គាល់ដូចគ្នាដែរអានឹងបានសុកនឹងវាមានស្ថិរភាពសុកនឹងវាមាននិរន្តរភាពហើយសុកនឹងវាមានពិតប្រាកដគោលការណ៍នៃសិទ្ធិមនុស្សនិងសេរីភាពគឺវាអញ្ចឹងឯងណាគឺវាចង់បានមនុស្សនឹងសុកពិតប្រាកដមិនមានសុកខ្លាញ់ខ្លាយទេកាលណាយើងសុកខ្លួនយើងមានបានយើងទៅណាមកណាមានអង្គរៈយើងមានកម្រាលក្រហមណាតែប្រជាពលរដ្ឋនៅសុកខ្សែគ្នាអត់ឃ្លានប្រជាពលរដ្ឋចំណាក់ស្រុកណាកូនអត់មានលុយទៅសាលារៀនកូនទៅសាលារៀនអត់មានស្បែកជើងពាក់គ្រូនៅសាលារៀនបរៀនបដាលក់នំគោមឬក៏លក់អីវ៉ាន់ឲ្យកូនសិស្សបដាព្រោះគាត់ប្រាក់ខែអត់គ្រប់គ្រាន់ជនជាតិភាគតិចដែលនៅតំបន់ភ្នំត្រូវបានគេកាប់ព្រៃឈើគាត់អស់ឬក៏មានការរំលោភដីធ្លីគាត់ត្រូវបានអាជ្ញាធរមករំលោភអីចឹងទីកន្លែងហ្នឹងគឺមិនអាចធានានៅសេចក្តីសុខបានដល់ប្រជាពលរដ្ឋទេគឺជាការជន់ឈ្លីសេចក្តីសុខខ្លួនយើងដែរហើយយើងជន់ឈ្លីសេចក្តីសុខដល់អ្នកដទៃដូច្នេះនេះដែលជាគំនិតនៃសិទ្ធិសេរីភាពនឹងសិទ្ធិមនុស្សគេពរៀនមនុស្សឲ្យយល់អញ្ចឹងយល់ថាយើងនៅក្នុងសង្គមដូចគ្នាចាចាមានភាពយល់ទាំងអស់គ្នាថាស្មើចាបានសុខយើងចង់បានសុខគេក៏ចង់បានសុខអញ្ចឹងយើងធ្វើម៉េចយើងត្រូវឲ្យមានសមភាពស្មើគ្នាព្រោះយើងមិនមែនកើតពីអតិទេពហើយអ្នកនឹងកើតពីឋាននរកអានឹងកើតពីឋានសួគ៌ហើយចារបស់វាត្រូវតែខុសគ្នាអញ្ចឹងយើងអត់និយាយអញ្ចឹងបានទេ
សិតជាសកលគេអត់និយាយអញ្ចឹងទេគេអត់និយាយថាអូសម្ដេចលោកជាតិមុនធ្វើបុណ្យច្រើនលោកកើតមកគឺលោកមានបានសាច់លោកសខ្ចីលោកនៅក្នុងអស្ចិក៏លោកមានផលណាចំណែកខ្ញុំកើតមកកូនអ្នកស្រែខ្ញុំខ្មៅកង្កិតខ្ញុំគិតតែស្ទូងស្រូវអញ្ចឹងកម្មរបស់ខ្ញុំអញ្ចឹងខ្ញុំត្រូវបដិសេធតាមកម្មខ្ញុំអញ្ចឹងបើប្រជាពលរដ្ឋដែលគិតថានឹងជាកម្មខ្ញុំមិនត្រឹមទេកម្មបាក់សិតគាត់ខ្ញុំបង្រៀនអញ្ចឹងដែរចា៎ពុទ្ធនិមិត្តថាកម្មហ្នឹងជាកម្មដែលយើងត្រូវតែទទួលនៅអកុសលហ្នឹងអញ្ចឹងឯងកម្មបណ្ដៃថាម៉េចបណ្ដៃថាយើងត្រូវតែពង្រឹងខ្លួនយើងយើងត្រូវតែអភិវឌ្ឍជួយខ្លួនឯងចា៎បាទបាទយើងត្រូវតែព្យាយាមខ្លួនយើងហើយយើងត្រូវតែព្យាយាមពីសិទ្ធិសេរីភាពហ្នឹងហើយទាមទារវាឲ្យបានចា៎ពួកអ្នកណាឲ្យយើងឯងជាពិសេសក្នុងសង្គមដែលមានផ្នត់គំនិតគេហៅថាអ្នកមានអំណាចតែងតែអួតសម្ភារៈនិយមដល់អ្នកក្រីក្រយើងដូចហើយដូចកម្ពុជាយើងយើងឃើញគេមានឡានឃើញគេស្លៀកពាក់ហ៊ឺហាហ្នឹងគឺយើងហៅគេសឯកឧត្តមហៅគេសគោរពចា៎សត្វញ្ញាសត្វអីយើងគោរពគេតែយើងអត់ដឹងប្រវត្តិរូបគេថាគេមកពីប្រភពណាទេចា៎មិនដឹងល្អឬអាក្រក់ឯងចា៎បាទពួកយើងឲ្យតម្លៃទៅលើសម្ភារៈនិយមចា៎លើអំណាចមន្តស័កកន្លែងហ្នឹងដែរប្រជាពលរដ្ឋខ្មែរយើងអ្នកក្រីក្រអ្នកទន់ទាបនេះយើងលះបង់នៅកម្មល្អរបស់យើងនៅការតវ៉ារបស់យើងទាំងអស់ហ្នឹងមិនអាចបានមកដោយហ្វ្រីហ្វ្រីទេបើយើងមិនខំរៀនសូត្រហើយអភិវឌ្ឍខ្លួនយើងអ្នកមានអំណាចនៅប្រទេសកាណាដាអាមេរិកនេះអ្នកមានអំណាចគេអ្នកប្រកួតអោយតែម្ដងពួកអ្នកមានអំណាចគេមានបបោហោហៀសិតបបោហៀទេខ្ញុំឃើញគេមានសិទ្ធិក្នុងការជួយលើកដំកើងអ្នកដតីជួយផ្ដល់សិទ្ធិបង្រឹងសិទ្ធិអ្នកដតីបាទគេយល់គេមានចំណុចគេយល់ទៅទលាយចា៎បាទនៅកាណាដាដូច Justin Trudeau អញ្ចឹងគាត់ស៊ីគេអពុកគេណាគាត់មានទេណាតិចថានយោបាយនៅកាណាដានឹងអ្នកមានណាអត់ទេអ្នកនយោបាយតំណាងរបស់គាត់សាមញ្ញសាមញ្ញគេរស់តិចបើយើងចង់ធ្វើអ្នកមានតោះយើងទៅជាអ្នករស់ស៊ីចាបើអ្នកនយោបាយគឺអត់ខ្លាយជាអ្នកមានទេណាបាទអ្នកនយោបាយគឺមិនអ្នកមានហើយអ្នកនយោបាយទៅណាមកណាគឺគេមិនគោរពគេមិនកត់ខ្លាចទេគេថានឹងជាអ្នកបម្រើយើងអានឹងប្រជាជនកាណាដាណាចាមានដូចប្រជាពលរដ្ឋខ្មែរយើងឃើញអ្នកនយោបាយគោរពគេចង់លើកទូលទេយើងមិនអាចធ្វើអញ្ចឹងបានទេគេឲ្យតម្លៃទៅលើចំណេះដឹងចាចំណេះដឹងបាទគេគោរពទៅលើគុណធម៌គេគោរពលើចំណេះដឹងដោយនៅនេះទីពេទ្យដោយមន្ទីរពេទ្យ Peter Lougheed នៅ Calgary អញ្ចឹងគឺឈ្មោះ Peter Lougheed ហ្នឹងគាត់ជាអ្នករស់ទីក្រុមហ៊ុនគាត់ធំហ่ะគាត់មានលុយច្រើនគាត់ធ្វើមន្ទីរពេទ្យ2 300លានຕົកអញ្ចឹងទៅឲ្យគេដាក់ឈ្មោះគាត់អញ្ចឹងណាគាត់លះបង់ឲ្យຕົកឲ្យឈ្មោះគាត់អញ្ចឹងទៅបាទចាចាគេយល់អំពីកតាបកិច្ចជាពលរដ្ឋល្អចាគាត់អ្នកក្រីក្រមើលងាយអ្នកក្រីក្រទេអត់ដាច់ខាតទេក្តីសុខចាមានពាក្យមួយគេថា happiness is the giver not the taker អ្នកដែលឲ្យគេគឺមានសេចក្តីសុខជាងអ្នកដែលចាំយកពីគេឬក៏ដើរតែយកពីគេហ្នឹងអត់សុខអត់បានសុខទេសេចក្តីសុខកើតឡើងនៅចំពោះជនណាដែលផ្ដល់ឲ្យគេអ្នកឲ្យគេ the happiness គឺជាការ belong to those giver ចាបាទទពិមង្គលគឺជាការឲ្យទៅអ្នកតន្ត្រីឲ្យបានកាន់តែច្រើនពេលណាទពិមង្គលកើតឡើងពេលហ្នឹងចាយើងមានសេចក្តីសុខខ្លួនយើងពេលហ្នឹងបាទចាសូមអរគុណនឹងការចែកអំលែកទាំងនេះហើយសង្ឃឹមថាបងប្អូនយើងបានយល់ដឹងដូចខ្ញុំខ្លួនឯងផងដែរបើសិនជាអត់មានការ
រៀនសូត្របន្ថែមទេគឺនៅតែអោនលំទោននៅតែគិតថាខ្លួនឯងធ្វើអីមិនកើតអត់មានសិទ្ធិធ្វើអីប៉ុន្តែពេលណាដែលយើងស្វែងយល់ទៅយើងគិតថាអូតាមពិតយើងមានសិទ្ធិធ្វើអីធ្វើនេះធ្វើនោះដូចតែគេដូចតែឯងដែរហ្នឹងយើងចង់រស់ស៊ីក៏បានយើងចង់ធ្វើការក៏បានយើងចង់ដូរការងារក៏បានយើងចង់ទៅរៀនក៏បានឲ្យកុំឲ្យតែយើងប៉ះពាល់សិទ្ធិអ្នកដទៃចាអញ្ចឹងយើងមានសិទ្ធិច្រើនយើងមានសិទ្ធិចង់ខ្លាយទៅជាអ្នកនយោបាយក៏បានឲ្យតែយើងមានសមត្ថភាពយើងរៀនសូត្រខ្លាំងយើងមានចំណេះដឹងអីចឹងណាចាពេលណាដែលយើងចេះដឹងយើងយល់ដឹងទៅយើងស្រឡាញ់សិទ្ធិសេរីភាពហ្នឹងហើយហើយយើងចង់ឲ្យអ្នកដទៃមានសិទ្ធិសេរីភាពដូចគ្នាដែរយើងអត់ចង់ឲ្យគេគិតថាគេនឹងខ្វះសិទ្ធិឬក៏ធ្វើអីមិនកើតដូចជាប់ជាពាក់អីដូចចងចំណងដូចជាដូចថាជីវិតហ្នឹងធ្វើអីអត់កើតដូចថាដូចគេដាក់ចង្វាក់គាត់អញ្ចឹងអីអញ្ចឹងប៉ុន្តែបើយើងគិតស្វែងយល់ស៊ីជម្រៅទៅមនុស្សមានសេរីភាពដូចសត្វហើរលើមេឃអញ្ចឹងគ្រាន់ថាយើងវាមិនដូចសត្វទាំងស្រុងទេប៉ុន្តែយើងមានសិទ្ធិឲ្យកុំឲ្យតែយើងធ្វើខុសតែយើងធ្វើខុសគឺចង្អៀតឯសិទ្ធិរបស់យើងគេហាមឃាត់យើងឲ្យកុំឲ្យខុសប៉ុន្តែលើផ្លូវត្រូវគឺល្អមែនតើគឺគួរតែស្វែងយល់ឲ្យបានជ្រៅជ្រះចាសូមអរគុណច្រើនហើយបងប្អូនមួយចំនួនដែលគាត់កំពុងមើលទស្សនាបងប្អូនមានមតិយោបល់តាក់ទងនឹងសិទ្ធិហ្នឹងក៏អាចចោទសួរជាសំណួរក៏បានសេខមមិនចាហើយមួយទៀតចាសូមខ្ញុំមានសំណួរតកតងនឹងកុមារសិទ្ធកុមារហើយសូមអញ្ជើញបងណែតប៉ុលជួយបកស្រាយពន្យល់ថាតើយើងផ្ដល់សិទ្ធសេរីភាពដល់កុមារនឹងដោយរបៀបណាខ្លះហើយចាំបាច់ឬទេចាសូមអញ្ជើញបងប្រុសណែតប៉ុលចាបាទសូមអរគុណដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺថាយើងកើតមកគឺបានសិទ្ធប៉ុន្តែសិទ្ធិនឹងវាទៅតាមអាយុដែលយើងទទួលផងដែរណាឥឡូវបើតាមយើងនិយាយថាមនុស្សធំឬថាមនុស្សធំឬមនុស្សក្មេងយើងនិយាយចេះតែស្រួលស្ដាប់ភាសាខ្មែរគឺថាបើយើងនិយាយពីមនុស្សក្មេងជាទូទៅគ្រប់ច្បាប់ពិភពលោកទាំងអស់គឺគេនិយាយអំពីក្រោមអាយុ18ឆ្នាំត្រឹមអាយុ18ឆ្នាំឬក្រោមអាយុ18ឆ្នាំហើយដល់មនុស្សធំពេញវ័យគឺថាលើស18ឆ្នាំអានឹងមានន័យថាអញ្ចឹងហើយកាលណាក្មេងអាយុក្រោម18ឆ្នាំហ្នឹងគឺថាមានសិទ្ធិប៉ុន្តែវាលក្ខណៈវាមិនបើនិយាយពីច្បាប់ឬធម្មជាតិគឺថាมันអាចស្មើនឹងបុគ្គលដែលលូតលាស់ពេញលេញនឹងទេដូច្នេះមានន័យថាមិនគឺថាដូចមិនដែលថាកូនក្មេងឬថាមនុស្សនៅក្មេងតាមលក្ខណៈអង្គការច្បាប់អង្គការសហប្រជាជាតិគឺថាកូនក្មេងមានន័យថាដូចខ្ញុំបាននិយាយចឹងក្រោមអាយុ18ឆ្នាំហើយដែលកើតមកកាលណាវាលូតលាស់ហើយចូលភាពពេញវ័យភាសាអង់គ្លេសថា puberty ដូច្នេះកាលណាកូនក្មេងនឹងកើតឡើងមកគឺនៅក្នុងសង្គមគឺថារដ្ឋត្រូវទទួលស្គាល់ទៅតាមលក្ខណៈរបស់វាខ្ញុំនិយាយតទៅទៀតឧទាហរណ៍ថាឥឡូវមនុស្សធំដូចខ្ញុំនិយាយអញ្ចឹងណាមនុស្សធំមនុស្សពេញវ័យគឺក្រោយអាយុ18ឆ្នាំតើវាខុសគ្នាយ៉ាងម៉េចរវាងមនុស្សធំនិងមនុស្សក្មេងចា៎ដល់ថ្ងៃបាទក្រោយអាយុ18ហើយមនុស្សធំគឺថាភាសាអង់គ្លេសថា fully grown person បានតែពេញវ័យហើយបន្តមកទៀតមនុស្សធំ
នឹងមនុស្សក្មេងខុសគ្នាយ៉ាងម៉េចមួយមានលក្ខណៈឯករាជ្យមួយមិនមានលក្ខណៈឯករាជ្យ independent and then គឺថាមនុស្សធំមានលក្ខណៈឯករាជ្យក្មេងមិនទាន់មានលក្ខណៈឯករាជ្យទេពីព្រោះអាយុក្រោម18ឆ្នាំហើយទី2ទៀតគឺថាក្មេងมันអាចធ្វើសក្តីសម្រាប់ចិត្តដែលខ្លួនវាបានទេពីព្រោះវាមិនទាន់គ្រប់អាយុដែលត្រូវសម្រាប់ចិត្តខ្លួនឯងហើយមនុស្សចាស់មានន័យថាអាចបង្កើតសក្តីសម្រាប់ចិត្តដែលខ្លួនឯងបានបន្តមកទៀតគឺថាកូនក្មេងមានន័យថាមិនត្រូវរស់នៅជាមួយម្ដាយឪពុកឬក៏អ្នកណាដែលទទួលចិញ្ចឹមរហូតដល់ហួសអាយុ18ឆ្នាំមានន័យថាអញ្ចឹងចា៎បាទដូច្នេះកាលណាយើងចិញ្ចឹមក្មេងដូចយើងនិយាយអញ្ចឹងគឺថាបានសិតល្អរស់រៀនមានល្អក្មេងហ្នឹងវាកើតឡើងល្អហ្នឹងដូចយើងនិយាយអញ្ចឹងចា៎ប៉ុន្តែហេតុអ្វីឥឡូវខ្ញុំនិយាយពីផលវិបាកនៃការចិញ្ចឹមក្មេងដូចខ្ញុំនិយាយដដែលនឹងដដែលអញ្ចឹងសទ្ធិវាល្អគ្រប់គ្នាបានទទួលគ្រប់គ្នាប៉ុន្តែវាមានផលវិបាកទៅក្នុងកូនក្មេងណាដែលវានៅក្រោមអាយុ18ឆ្នាំហើយសិទ្ធិរបស់វាត្រូវគេដកហូតតាមការរំលោភតាមការដកចេញតាមការរត់ដែលមានការពៀចាឥឡូវយើងនិយាយថាប៉ុណ្ណេះចុះជួនកាលយើងនិយាយថាបកទៅអរិយថាការធ្លាក់ទឹកចិត្តវិញរបស់ក្មេងខ្ញុំចង់និយាយអញ្ចឹងណាការធ្លាក់ទឹកចិត្តរបស់ក្មេងកាលណាក្មេងនឹងវាមានសេរីភាពមានសិទ្ធិរបស់វាហើយប៉ុន្តែនៅក្នុងច្បាប់ដែលពុកម្ដាយមិនការពារឬរដ្ឋមិនការពារឧទាហរណ៍ថាឥឡូវខ្ញុំធ្វើការនៅផ្នែកខាងរដ្ឋអញ្ចឹងឪពុកម្ដាយខ្លះធ្វើបាបកូនឪពុកម្ដាយខ្លះរហូតដល់រំលោភកូនខ្លួនឯងក៏មានដែរអាហ្នឹងខ្ញុំនិយាយចឹងណាដូច្នេះវាកើតទៅជំងឺជំងឺហ្នឹងគេហៅថាធ្លាក់ទឹកចិត្តធ្លាក់ទឹកចិត្តម្ដងមានន័យថាម៉េចធ្វើឲ្យក្មេងហ្នឹងវាប៉ះពាល់ដល់សុខភាពនៃការរីកចម្រើនរបស់វាអាហ្នឹងម្ដងបើភាសាអង់គ្លេសគេថា acute trauma ហើយបន្តមកទៀតរំលោភហ្នឹងវាច្រើនដងពេកឬថាវាយវាច្រើនដងធ្វើបាបវាច្រើនដងជេរវាច្រើនដងណាធ្វើឲ្យក្មេងលែងយល់ពីសិទ្ធិរបស់វាលែងរៀនឲ្យកើតទេថាចាំងក្រោមអាយុ18ឆ្នាំហើយมันអាចទៅនេះបានទេហើយมันអាចទៅនោះបានទេហើយត្រូវធ្វើចេះហើយត្រូវធ្វើចោះដល់អញ្ចឹងក្មេងវាគិតថាអញនៅក្រោមគេរហូតអត់មានសិទ្ធិនិយាយបញ្ចេញអីតទៅទៀតដូច្នេះកាលណាអំពើនោះវាកាន់តែខ្លាំងឡើងកាន់តែខ្លាំងឡើងធ្វើបាបកាន់តែខ្លាំងឡើងវាទៅជាជំងឺ chronic អា chronic បានន័យថាវាយ៉ាងម៉េចវាចាក់ចូលហើយវាចង់ទៅជាខាត់ហើយសតិបញ្ញាក្មេងណាវាអស់អានេះ chronic ណាដល់តែ chronic យូរយូរអាហ្នឹងដូចជាមុនដំបូងយើងផ្ដាសាយដល់ផ្ដាសាយយូរយូរមិនត្រូវការពារវាទៅជាល្បែងអាហ្នឹងមិនទៅជា chronic ទេណាដល់បន្តមកទៀតវាចូលដល់ complex ដល់ complex ហ្នឹងមានន័យថាម៉េចវាបុកនឹងល្បែងផងវាបុកនឹងសួតផងវាបុកនឹងបេះដូងផងក្មេងហ្នឹងតែឡើងរួចហើយច្រើនមុខពេកចាវាតែវាកែលែងរួចហើយដល់អញ្ចឹងផលវិបាកយ៉ាងម៉េចក្នុងសង្គមដូចខ្ញុំបាននិយាយជាមួយលោកអន្តិតផនអញ្ចឹងផលវិបាកយ៉ាងម៉េចក្មេងនឹងធំឡើងមិនមានការលូតលាស់ល្អមិនមានការងារធ្វើធំដល់ចិត្តចាខូចក្បាលចិត្តដូច្នេះសេរីភាពរបស់វាត្រូវដកចេញតាំងពីតូចមកវាអស់ហើយនេះរៀនសូត្រក៏មិនចូលចារៀនអត់កើតដូច្នេះវាធ្វើឲ្យបញ្ហាហ្នឹងគឺថាតែបាត់បដោយអញ្ចឹងបានខ្ញុំតែរដ្ឋកាណាដាហ្នឹងគេថាគេយកចិត្តទុកដាក់ក្នុងការដោះស្រាយក្មេងទី1ក្រោមអាយុ18ឆ្នាំហ្នឹងទៅតាមអាយុរបស់វា0ទៅ6 6ទៅ12 12ទៅ18តែការចិញ្ចឹមកូនហ្នឹងវាយ៉ាងម៉េច
អានឹងតតអ្នកវិជាការអពុកម្ដាយគឺយើងដឹងណាក្មេងត្រូវអប់រំយ៉ាងម៉េចឲ្យទៅដោះគោធំឡើងទៅឲ្យបាយវាញ៉ាំធំឡើងទៅឲ្យវាទៅរៀនអីចឹងទៅរហូតដល់អាយុ18ឆ្នាំពេលនោះវាមានចិត្តសម្រេចតើវាត្រូវធ្វើយ៉ាងណាហើយបើសិនជាយើងចិញ្ចឹមវាមិនត្រឹមត្រូវទេធ្វើយ៉ាងម៉េចកូននឹងគឺថា self-esteem កំណត់របស់វាអូអញនៅពីទូស្មៃអញចិត្តថាអញមនុស្សអត់កើតមិនចឹងហ៎អញជាអីបានទេការងារក៏អញធ្វើធ្វើមិនកើតវាអត់អញ្ចឹងណាហើយបន្តមកទៀតធ្វើឲ្យវាមាន depression ប្របាក់ចិត្តធ្វើការអីវាអត់ជាប់អញ្ចឹងវាអញ្ចឹងណាដូចខ្ញុំប្រកធ្វើការធ្វើរត់អញ្ចឹងកូននឹងចិញ្ចឹមរហូតដល់ពុកម្ដាយអត់យកចិត្តដាក់ធំឡើងគឺថាវាធ្វើបាបឪពុកម្ដាយវិញអានឹងចាំនិយាយថាយើងវាយវាទៅធំឡើងវារៀនពីយើងវាវាយយើងវិញអានឹងមានន័យកំចាំងចាគេឲ្យផលអាក្រក់មកវិញក្រដូចជាបោកមកសេរីភាពយើងនិយាយតរាទៅចិត្តតរាអញ្ចឹងទៅកាលណាបងសេរីភាពតាមរយៈការរំលោភការតាមរយៈច្បាប់ដែលមិនការពារតាមរយៈអ្វីក៏ដោយដែលធ្វើឲ្យខូចចិត្តរបស់ក្មេងនោះដូច្នេះរដ្ឋជាពិសេសបើនៅកាណាដាគេត្រៀមធវិការចារដើម្បីជួយប៉ុន្តែគេហៅថាមិនទាន់អភិវឌ្ឍគឺថាមានការលំបាកដូចជាបានយើងឃើញថាបើយើងនិយាយពីសម័យទៅចាស់គឺទៀងមានសង្គ្រាមណាមានការរំលោភសិទ្ធិយកដីអីចឹងទៅឬថាមិនយល់ពីសិទ្ធិគ្នាដូចជាអាកណាមិនយល់ពីសិទ្ធិគ្នាដែលជាពិសេសដែលមិនបានការពារដោយរដ្ឋយើងឃើញហើយគឺថាអានឹងបើយើងនិយាយទៅវាតែតតតគ្នាចាលីអានឹងចាំមានប៉ុណ្្នឹងហើយបាទរៀនថ្មីនឹងមនុស្សចាស់ឬជាចាមានត្រូវការពៀវាពពួកអានឹងដូច investment អញ្ចឹងយើងយកលុយទៅដាក់ក្នុងបង់យើងអាចបានរៀលដល់ពេលវាអាយុ18ឆ្នាំនិយាយ18ឆ្នាំយើងបានលុយប្រមាណហើយដល់យើងអត់ចេះសំពីលុយមួយរៀលហ្នឹងដល់18ឆ្នាំអស់លុយអាលីដូច្នេះយើងធ្លាក់ខ្លួនទៅជាគេហៅថាលំបាកណាដោយគឺមិនចេះ invest ចាចាសូមអរគុណប៉ុន្តែលោកង៉ែតប៉ុលចាយើងមានវាយើងមានអ្នកដែលគាត់ចូលមកសួរចាបងបងលក្ខណាសេងចាសូមលោកង៉ែតប៉ុលពន្យល់ចាពន្យល់សិទ្ធិរបស់យុវជនយុវតីនៅកាណាដាអាយុប៉ុន្មានអាចមានសិទ្ធិធ្វើការអាយុប៉ុន្មានផុតពីការទទួលខុសពីគ្រួសារនិងការទទួលខុសត្រូវចំពោះមុខច្បាប់ចាដូចខ្ញុំនិយាយអញ្ចឹងចំពោះច្បាប់សកលលោកជាច្បាប់កាណាដាគឺ18ឆ្នាំយើងនិយាយចាប់តែប៉ុណ្ណឹងទៅចាស់ដូច្នេះគឺថា18ឆ្នាំហ្នឹងគឺត្រឹមដែលឪពុកម្ដាយបើយើងនិយាយថាចាប់បើថាបើយើងនិយាយប៉ុណ្ណេះឲ្យចាប់ទៅគឺថាឡើងទទួលខុសត្រូវជួនកាលស្រុកគេយើងដឹងឯងអាយុ18ឆ្នាំវាមានពេញសិទ្ធិក្នុងការជ្រើសរើសតរការធ្វើឬក៏ទៅរកដើរចេញពីឪពុកម្ដាយពីព្រោះវាដឹងខ្លួនហើយព្រោះវារៀនតាំងពីថ្នាក់ទី1រហូតដល់ទី12គេបង្រៀនទៅអស់ពីអ្វីដែលជាសិទ្ធិមនុស្សចា៎កាណាដាបច្ចុប្បន្នខ្ញុំចង់តិចទៀតបន្តិចដែរប៉ុន្តែអានេះលើច្បាប់រដ្ឋទេពីព្រោះក៏វាមាន pro and con ល្អនិងអាក្រក់ពីព្រោះកាណាដាយើងដឹងហើយថាកាណាដារស់នៅដោយទទួលជនជាតិជនអន្តោប្រវេសន៍ដើម្បីមកធ្វើការឲ្យសេដ្ឋកិច្ចលូតលាស់ប៉ុន្តែការទទួលជនអន្តោប្រវេសន៍ហ្នឹងគឺថាជួនកាលយើងខ្វះទទួលគេគ្រប់លក្ខណៈដល់អញ្ចឹងទៅយើងខ្វះលក្ខណៈពលកម្មដល់យើងខ្វះលក្ខណៈពលកម្មហ្នឹងរដ្ឋថ្មីថ្មីហ្នឹងគេថាប្រមាណឆ្នាំកន្លងមកហ្នឹងអនុញ្ញាតឲ្យក្មេងហ្នឹងធ្វើការពីអាយុ14ឆ្នាំឡើងទៅប៉ុន្តែស៊ីសងទៅលើការងារទេឧទាហរណ៍ថាឥឡូវបើក្មេងហ្នឹងអាចជួយឥឡូវឧទាហរណ៍ថានៅ McDonald's
វិគេមិនឲ្យវាកាន់លុយទេគេគ្រាន់ឲ្យវាជួយខ្ចប់សាំវិចអីយ៉ាងតិចតួចឬក៏បោកជូតជូតតុកអីយ៉ាងទៅយើងវាខ្វះលក្ខណៈនឹងតិចតួចហើយដល់ពេលវាអាយុ8-10ដល់នឹងបានវាមានសិទ្ធិធ្វើការពេញដោយថាកាន់លុយកាន់កាក់ធ្វើការឆេអីយ៉ាងទៅដូច្នេះក្មេងវាមានអាយុដល់ប៉ុណ្ណឹងហើយដល់អាយុបើយើងនិយាយពីរឿងទោសវិញបើថាក្មេងអានេះបើតាមច្បាប់គឺថាពីអាយុ16ឡើងទៅគឺថាអាចទទួលទោសទៅតាមអដែងកម្រិតអាយុគេហៅថា youth offender បាននេះទៅតាមសាលាក្តីរបស់កូនក្មេងនិយាយថាឥឡូវវាពិឃាតមនុស្សឬក៏វាសម្លាប់មនុស្សដូច្នេះវាទទួលទោសនៅក្នុងរយៈពេលដែលវាអាយុ16ឆ្នាំក៏វាមានទោសដែរប៉ុន្តែតុលាការគឺកាត់ក្តីទៅតាមអដែងតុលាការរបស់ youth ហ្នឹងរបស់យុវជនយុវតីហ្នឹងហើយហ្នឹងហើយហើយបន្តមកទៀតមានន័យថាខ្ញុំចង់និយាយថាសិតមែនប៉ុន្តែបើយើងធ្វើខុសគ្រាត់គឺថាត្រូវទទួលខុសត្រូវទាំងអស់គ្នាណាពីព្រោះយើងដូចខ្ញុំនិយាយម្ដងអញ្ចឹងគឺថាកូនអាយុ18ឆ្នាំវានៅគ្រប់គ្រងឪពុកម្ដាយកាលណាឪពុកម្ដាយនឹងមិនអប់រំស្រួលឬក៏យ៉ាងម៉េចវាក៏វាទៅធ្វើបាបគេឬសម្រាប់គេធ្វើបាបគេក៏វាទទួលទោសដែរអានឹងយើងអាចថាផលវិបាកមកពីឪពុកម្ដាយក៏ថាបានដែរបានន័យថាមិនបានមិនមិនបានយកចិត្តទុកដាក់ជួនកាលយកចិត្តទុកដាក់ដែរតែមិនបានគឺថាគ្រប់ជុំជួយអញ្ចឹងអាននៅកាណាដាពុកម្ដាយជាពិសេសជនអន្តោប្រវេសន៍ចេះតែនិយាយថាកូនអញធំឡើងវាឡើងទៅជាខ្មែរអស់ហើយកូនអញធំឡើងវាទៅជានេះទៅជាកាណាដាអស់ហើយប៉ុន្តែគាត់ថាពុកម្ដាយនឹងមិនបានយល់អំពីសិទ្ធិរបស់មនុស្សនៅកាណាដាវាយ៉ាងណាដូច្នេះជនខ្មែរយើងបន្ទោសមកកាណាដាវាអញ្ចឹងធំឡើងវាមានសិទ្ធិអញ្ចឹងប៉ុន្តែយើងអត់ដឹងថាសិទ្ធិជាពុកម្ដាយធ្វើយ៉ាងណាដើម្បីជួយគាត់វាដូចខ្ញុំបានធ្វើការអញ្ចឹងមានកូនមួយអាយុក្រម18ឆ្នាំកាលណាឪម៉ែឪវ៉ៃវាប្រាប់ថាអញខលរត់តាក់តងរត់ព្រាមអពុកម្ដាយវាមិនលោបអញ្ចឹងណាតែអពុកម្ដាយមិនលោបមែនប៉ុន្តែយើងតែនិយាយដូចថាគេឲ្យខ្ញុំទៅបង្រៀនកូននឹងអពុកម្ដាយនឹងច្បាស់រាស់ដល់អពុកម្ដាយនឹងយល់ពីរឿងហ្នឹងពេលហ្នឹងកូនចាប់ដើមទៀតពីព្រោះវាមានអាងមានថាអាងណាតែម៉ែឪវ៉ៃអញខលរត់ម៉ែឪវ៉ៃអញខលរត់ដល់ថ្ងៃមួយខ្ញុំទៅធ្វើការវាប្រងខរត់ហើយខ្ញុំប្រាប់ឪពុកម្ដាយថាឲ្យវាខលចាស់ខ្ញុំនៅនឹងណាដល់ពេលវាដឹងច្បាស់អំពីសិទ្ធឪពុកម្ដាយដឹងច្បាស់ពីសិទ្ធហ្នឹងឪពុកម្ដាយគឺថានៅចរចាជាមួយរដ្ឋមិនអញ្ចឹងឪពុកម្ដាយមិនខុសទេពីព្រោះដាក់ទណ្ឌកម្មកូននៅក្នុងលក្ខណៈដែលកូនក្រោមអាយុ18ឆ្នាំដល់អញ្ចឹងកូនវាអត់ហ៊ានខលទៅប៉ូលីសណាព្រោះវាដឹងកំហុសរបស់វានឿយអីវាខលខ្ញុំថាឯងខលចាស់ខ្ញុំនៅនឹងឪពុកម្ដាយនឯងនៅនឹងហើយចាំយើងទៅជែកគ្នាពេលនគរបាលមកដល់តើនឯងខុសយ៉ាងម៉េចឪពុកម្ដាយខុសយ៉ាងម៉េចយើងទៅជែកគ្នាដើម្បីដោះស្រាយដល់អញ្ចឹងកូនក៏ដឹងសិទ្ធម្ដាយឪពុកក៏ដឹងសិទ្ធវានាំឲ្យយើងរស់នៅទំនាស់មែនប៉ុន្តែទំនាស់ដឹងថាសិទ្ធរវាងគ្នាទៅវិញទៅមកតើអ្នកណាអាចខុសណាអាចត្រូវវាទៅតាមច្បាប់ដែលគេកំណត់អានឹងខ្ញុំសូមឲ្យយោបល់ប៉ុណ្ណឹងចាចាសូមអរគុណទៀមទាឲ្យមានការស្វែងយល់ទាំងសងខាងទាំងឪពុកម្ដាយទាំងកូនទៅវាអាចដោះស្រាយបញ្ហានឹងបានបើមិនចឹងទេកូនអាងកូនខាងអាងរត់ការពារធ្វើបាបម៉ែឪវិញហើយម៉ែឪអត់ដឹងចាអត់ដឹងទៅតែអញ្ចឹងទៅពេលដឹងយល់ដឹងទាំងអស់គ្នាទៅអាចដោះស្រាយបញ្ហានឹងកុំឲ្យមានតទៅទៀតបានចាលោកសេងផាន់មានអ្វីបន្ថែមទេខ្ញុំចង់បន្ថែមបន្តិចទៅទៅនឹងសិទ្ធិកុមារនេះគឺចាជាតូននៃសិទ្ធិកុមារនេះគឺអង្គការ UNESCO ជាអង្គការមួយដែលទទួលការងាររបស់អង្គការសហប្រជាជាតិគេបានចែងមួយចំនួនដូចជាសិទ្ធិគ្មានការរើសអើងទៅលើកុមារសិទ្ធិនៃឧត្តមប្រយោជន៍ទ
របស់កុមារដែលយើងជាពុកម្ដាយហើយនិងអាណាព្យាបាលនឹងត្រូវតែធ្វើឲ្យបានចាហើយសិទ្ធិការដែលយើងត្រូវប្រកាសសិទ្ធិពិតប្រកបឲ្យកុមារដូចជាសិទ្ធិទទួលបានសុខុមាលភាពល្អទាំងផ្លូវកាយផ្លូវចិត្តសិទ្ធិក្នុងការបានចូលរៀនណាសិទ្ធិក្នុងការទទួលបានការថែទាំដែលត្រឹមត្រូវបាទហើយអ្វីដែលសំខាន់ហ្នឹងគឺការចូលសញ្ជាតិក្តីអត្តសញ្ញាណរបស់ក្មេងក្តីឬក៏ឯកជនភាពរបស់ក្មេងក្តីសិទ្ធិទទួលមានគ្រោះនៅក្នុងគ្រួសារមិនមែនជាក្មេងអនាថាក្មេងកព្រាដូច្នេះនៅកាណាដានេះគេអត់ហៅមជ្ឈមណ្ឌលក្មេងកព្រាទេគេអត់មានទេនិយាយទៅយល់ណាចា៎គឺក្រសួងកាណាដាតែមានមជ្ឈមណ្ឌលក្មេងកព្រាទេអត់ទេចា៎គេមានក្មេងកព្រាហ្នឹងគឺវារំលោភសិទ្ធិទៅលើសកលដែលថាសិទ្ធិរបស់កុមារត្រូវតែមានគ្រួសារដូច្នេះនៅទីនេះគឺគេប្រើលក្ខណៈ adopting គឺគេនឹងរកកពុកម្ដាយឲ្យក្មេងចា៎ក្មេងនឹងអត់មានឪពុកម្ដាយគេទៅតាមផ្លូវហើយគេអត់យកទៅដាក់កន្លែងមកជាមនុស្សក្មេងកព្រាទេចា៎នឹងការរំលោភសិទ្ធិកុមារមួយសិទ្ធិដែលនិយាយអំពីការនៅជុំជុំគ្រួសារដូច្នេះគេយកគេរកឪពុកម្ដាយចិញ្ចឹមទៅឲ្យក្មេងនឹងអានេះយើងត្រូវយល់ណាគេចា៎គេជួយផ្ដល់ភាពកក់ក្ដៅគ្រួសារថ្មីជំនួសឲ្យគ្រួសារចាស់ដែលបោះបង់ចោលកូននឹងចា៎ត្រូវការឪពុកម្ដាយចា៎ដូចទៀតដោយលោកងាត់ពលក៏មានប្រសាអញ្ចឹងគឺនៅពេលដែលពុកម្ដាយមួយចំនួនវ័យកូនឬក៏ចិញ្ចឹមកូនមិនដិតដល់ឬក៏គេមកមើលទូតកោអត់មានម្ហូបឲ្យកូនណាគេយកកូនទៅហើយចា៎ទៅពុកម្ដាយប្រភេទហ្នឹងគុំអន់ចិត្តអីពុកកអាញាធំគេអនុវត្តច្បាប់គេពមានយើងម្ដងពីរដងច្បីដងនៅតែដដែលអញ្ចឹងគេយកកូនហ្នឹងចាញ់ទៅគេយកចាញ់ទៅនឹងគឺគេមិនយកទៅដាក់ក្នុងមណ្ឌលក្មេងកព្រាទេចាគេយកទៅរកឪពុកម្ដាយចិញ្ចឹមគេហៅ fostering mother fostering parent គឺយកទៅដាក់ក្នុងជាមណ្ឌលនោះឲ្យមានឪពុកម្ដាយចិញ្ចឹមចាដូចជា parent ដូចជា foster ខ្ញុំគិតចា foster parent foster parent ឪពុកម្ដាយចិញ្ចឹមនឹងជួនកាលគាត់មានកូនរបស់គាត់ដែរជួនកាលគាត់អត់កូនដែរយល់ទេចាបើយើងប្រជាពលរដ្ឋខ្មែរយើងនៅកាណាដានឹងចង់បានកូនចិញ្ចឹមយើងអាចចោះឈ្មោះទៅចា Q គេយើងទៅចោះចាំជួចាទៅសុភាឪពុកម្ដាយនឹងតើមានសេដ្ឋកិច្ចគ្រួសារល្អអត់មានកម្រិតជីវភាពកម្រិតណាអត្តចរិតបែបណាបើសិនឪពុកម្ដាយដែលដាក់ឈ្មោះទៅនឹងថាត់ឆ្នាំញៀនញៀនលបែងញៀនអីគេមិនអោយដែរគេអត់អោយចាពេលដែលគេជ្រើសរើស foster parent អោយនឹងគឺជាពុកម្ដាយល្អហ្មងហើយតែគេយកទៅចិញ្ចឹមហ្នឹងកាលណាអាយុ16ឬក៏18ហ្នឹងគេប្រឡែងឲ្យមកវិញហើយចាឲ្យមានសេរីភាពឲ្យមានសិទ្ធិខ្លួនឯងជ្រើសរើសជីវិតរស់នៅដោយខ្លួនឯងចាពាក្យច្រើនត្រឡប់មកពុកម្ដាយដើមវិញអាចមកជួបបានអញ្ចឹងណាចាអាការអាចកាត់ក្តីមានចាលប្រភេទប្រភេទទី1គឺគេយកទៅចិញ្ចឹមហើយអាចឲ្យមកជួបពុកម្ដាយដើមម្ដងម្កាលអញ្ចឹងណាចាទី2គឺគេឲ្យជួបសោះតែម្ដងអានឹងដោយសារពុកម្ដាយនឹងសាហាវពេកកាចពេកចាក្រក់ពេកមិនឹងមកជួបពុកម្ដាយដើមវិញទៅជា trauma វាធ្វើឲ្យអតីតកាលរបស់វានឹងរីកត្រឡប់មកវិញអញ្ចឹងគេអត់ឲ្យជួបទេចារហូតដល់វាអាយុ20ឬក៏អីហ្នឹងបានគេឲ្យមកជួបព្រោះវាដឹងក្តីហើយណាចាអានឹងគឺជាកិច្ចការពារមួយចំនួនចាសិតជាច្រើនទៀតយើងត្រូវយល់ថាសិទ្ធិសាសនាសិទ្ធិទទួលបានពរមានសិទ្ធិមិនមានអំពើហិង្សាពីឪពុកម្ដាយអញ្ចឹងទេបានជាមានអំពើហិង្សាក្នុងគ្រួសារគេមានច្បាប់ការពារហើយ
ដោយលោកណាត់ពលគាត់បានបញ្ជាក់កាលពីមុនអញ្ចឹងនៅប្រទេសកាណាដានេះច្បាប់ការពារក្មេងនឹងខ្លាំងជាងច្បាប់អីអីទាំងអស់ចាចាច្បាប់ការពារចាខ្ញុំទៅតែដឹងដែរល្អចាខ្លាំងណាស់ខ្ញុំគេឲ្យលំអាយទៅលើក្មេងណាគេឲ្យលំអាយប្រមាណណាអានឹងយើងត្រូវយល់ចាដូចគេបដោះតពាំងអញ្ចឹងគេបដោះឲ្យល្អពីទូចមកបាទចាចាពីគីប៉ាសិតហើយនឹងសេរីភាពក្មេងនឹងគឺគេការពារខ្លាំងជាងមនុស្សចាស់ទៅទៀតចាបើមនុស្សចាស់ឆ្លោះគ្នាវៃគ្នាបែកមួយមួតណាគេឲ្យឱកាសស៊ូនំតែបើសិនតែមនុស្សចាស់ពុកម្ដាយវៃក្មេងបាក់ដៃបាក់ជើងគឺដាក់ធ្នោះភ្លាមអត់មានស៊ូនំទេចាទៅធំមកហើយមេតាវីតោះមេតាវីខ្លាំងណាស់បានអាចទប់ទប់បានហើយគុំថាឡៃនេះឯងជារដ្ឋមន្ត្រីគុំឯងថានាយករដ្ឋមន្ត្រីឬក៏មេប៉ូលីសគឺដឹងដាក់ធ្នោះអញ្ចឹងមកចាចាល្អមែនទែនចាច្បាប់នឹងការពារកុមារចាបាទចាចាខ្ញុំសូមអនុញ្ញាតសួរបន្តិចលោកទាំងពីរខ្ញុំតាមពិតតែមានមកសំណួរទៀតចុងក្រោយប៉ុន្តែដោយសារពេលវេលាយើងតើលោកអាចអនុញ្ញាតឲ្យខ្ញុំសួរមកសំណួរទៀតឬក៏យើងត្រូវបាទសួរបានចាខ្ញុំមានមកសំណួរទៀតតកតងនឹងសិទ្ធជនពិការហើយនឹងស្ត្រីមានគភ៌ចាឲ្យតើគាត់ទទួលបានសិទ្ធពិសេសជាងមនុស្សធម្មតាឬក៏ដូចសិទ្ធធម៌ដូចគ្នាចាសិទ្ធដូចគ្នាជាមនុស្សទូទៅឬក៏សិទ្ធពួកគាត់ដែលជនពិការនឹងមានសិទ្ធពិសេសលើយើងលើយើងបន្តិចចាសូមលោកជួយបកស្រាយត្រង់នឹងបន្តិចចាសូមអញ្ជើញខ្ញុំចំសុំមុនចាំឲ្យលោកណាត់ពលតាមក្រោយចាចាដូចយើងអធិប្បាយទាំងខាងត្បូងខាងដើមហ្នឹងគឺថាសិទ្ធគឺស្មារតីគ្នាអត់មាននរណាលើសនរណាទេចាតែមនុស្សមួយចំនួនគឺគាត់ទទួលបានផលនៃធម្មជាតិដែលកើតមកខុសគេដូចគាត់ខ្វាក់ភ្នែកឬក៏គាត់មានប៉ូលីអូខ្វាន់ដៃខ្វាន់ជើងឬក៏គាត់ខ្វាន់ក្បត់ដៃក្បត់ជើងឬក៏គាត់ពិការពួកទាំងអស់ហ្នឹងគឺប្រទេសនេះដោយសារតែច្បាប់ដែលនិយាយថាមនុស្សមានសិទ្ធិស្មើគ្នាដូច្នេះហើយបានជាគេជាយាមធ្វើយ៉ាងម៉េចឲ្យអ្នកពិការទាំងអស់ហ្នឹងមានឱកាសដូចមនុស្សអត់ពិការដែរយល់ទេចា៎អញ្ចឹងគេបានជាមនុស្សខ្វាក់ភ្នែកក៏ទទួលបានការអប់រំនៅសាលារដ្ឋដូចនឹងមនុស្សមានភ្នែកល្អដូចគ្នាមនុស្សដែលជិះតេសរុញគេមានផ្លូវចូលនៅក្នុងផ្ទះផ្លូវចូលនៅក្នុងសាលាផ្លូវចូលនៅក្នុងសាលាក្រុងឬក៏ផ្លូវចូលទៅសាលាការឬក៏ទីណាក៏ដោយគឺមានផ្លូវសម្រាប់ប្រទេសរុញយើងត្រូវដឹងថាផ្លូវវាមានពីរប្រភេទវាមានកម្មចម្ដៅឡើងហើយនឹងផ្លូវរុញតែរុញមិនអញ្ចឹងហ៎ចាចាដូច្នេះគ្រប់កន្លែងចាឃើញមាននៅទីនេះកាលណាជាអគារសាធារណៈដូចយើងធ្វើវត្តខ្មែរអញ្ចឹងគឺរដ្ឋអំណាចគេតម្រូវឲ្យយើងមានផ្លូវអតេះរុញចាជាសាធារណៈចាំបាច់ចាផ្ដល់ឱកាសឲ្យជនពិការគាត់អាចទៅបានចូលបានដូចយើងគ្រប់គ្នាដែរបាទបាទដើម្បីឲ្យជនពិការចូលទៅរួមសាសនាចូលទៅរួមកម្មវិធីជាមួយយើងបានចាសាលារៀនដូចគ្នាដែរសាលារៀនក៏មានផ្លូវអតេះរុញចាល្អទាំងអ្នកទាំងអស់រដ្ឋទាំងអស់គឺត្រូវមានផ្លូវសម្រាប់ជនពិការចាហើយទៅដល់យន្តក៏មានអក្សរសម្រាប់មនុស្សខ្វាក់ភ្នែកដែលយើងហៅថា Braille language ចាលេខគាត់អាននឹងស្ទាបអញ្ចឹងហ៎ចាបានចំដល់យន្តទៀងឃើញណាឬក៏នៅទីណា library ស្អីគឺមានទាំងអស់ចាមានគ្រប់ទីកន្លែងបាទចំណុចនេះឲ្យឡានក្រុងឡានក្រុងគេអាចប្រទៀបសម្រាប់មនុស្សស្ត្រីដែលមានផ្ទៃពោះ
ហើយនឹងសម្រាប់មនុស្សចាស់ដើម្បីគាត់ឈានជើងឡើងស្រួលចាតែសូមបញ្ជាក់ថាឡានក្រុងនៅខ្មែរយើងនៅថៃអត់មានទេគាត់អត់ចាប្រទៀបអត់កើទេចាតែឡាននៅនឹងគឺគេអាចប្រទៀបខ្លួនទៀតបានចាហើយគេលាអាស្ទះមួយបានដាក់មកក្រៅមកហើយគាត់អាចនឹងហើយនឹងសម្រាប់ជនពិការដែលរុញអាតេះចាចូលទៅបានអាចរុញឡើងបានហើយនៅខាងលើនឹងគឺថាគេមានកន្លែងសម្រាប់តែជនពិការតែម្ដងយើងសំសើរនៅប្រព័ន្ធដឹកនាំគេគិតគូដល់មនុស្សដែលมันមានសមត្ថភាពដូចយើងទូទៅគេគិតគូdesign គេធ្វើឡានក្រុងនឹងឲ្យទៀបជាងទៅឬក៏មានអីស្ទះអីដូចថាឲ្យជនពិការគាត់មានបកលក្ខណៈងាយស្រួលដើម្បីពួកគាត់អញ្ចឹងណាហើយគាត់មានសិទ្ធចូលទៅមុនពួកយើងទៀតចាពួកយើងគឺតាមក្រោយដូចនៅរៀនជំនួសគឺពួកគាត់ត្រូវនៅមុខជួរចាយើងគាត់មកពីក្រោយគឺត្រូវឲ្យទៅគាត់ទៅមុនអញ្ចឹងល្អពួកឯងគាត់មានអារម្មណ៍ល្អដូចថាគាត់មិនតូចចិត្តថាគាត់កើតមកខុសគេពីការអីអញ្ចឹងណាចាវាជួយដល់ផ្នែកអារម្មណ៍សតិអារម្មណ៍ដែរចាអានេះជាការអប់រំមនុស្សឲ្យមានមេត្តាធម៌ចិត្តប៉ុន្តែអ្វីដែលខ្ញុំចង់និយាយនេះគឺគេអត់ដោបទៅតាមច្បាប់ដែលនិយាយពីសិទ្ធិនិងសេរីភាពនឹងឯងចាណាមិនមែនមានតែសិទ្ធិសេរីភាពហើយអញ្ញាធម៌នឹងទៅបកស្រាយថាអូកុំប្រើសិទ្ធិសេរីភាពរំលោភអ្នកដទៃឬក៏តឡាការនឹងបកស្រាយថាអូសិទ្ធិសេរីភាពនេះឯងទីទានអ្នកដទៃនឹងវាទៅជាការអុញអាលគេអត់បកស្រាយអញ្ចឹងទេគេយកមកអនុវត្តទាំងអស់គ្នាចា៎មានប្រយោជន៍រួមទាំងអស់គ្នាបាទចា៎ហើយសម្រាប់ខ្ញុំយល់ថាផ្លូវនឹងជាផ្លូវសម្រាប់ជួនពិការមែនប៉ុន្តែមានប្រយោជន៍សម្រាប់ខ្ញុំដែរពេលខ្លះខ្ញុំអត់ដើរឡើងចម្ដារទេខ្ញុំដើរតាមផ្លូវជួនពិការដែរចា៎ចា៎យើងមានថាខ្ញុំអោសអោសវាស្រួលដែរចាវាស្មូតល្អចាហ្នឹងគេហៅថា inclusive rights បើន័យថាម៉េចបើន័យថាសិទ្ធិរបស់ហ្នឹងដល់ពេលយើងធ្វើទៅយើងថាមុនដំបូងយើងថាធ្វើសម្រាប់ទៅជនពិការទេប៉ុន្តែវាប្រើប្រយោជន៍បានទាំងអស់គ្នាចាមានប្រយោជន៍ទៅជនពិការទេណាចាយើងអត់ជៀសវាងលើកលែងតែគាត់ចង្អៀតពេកនៅនឹងដែរអញ្ចឹងយើងឲ្យគាត់ធ្វើដំណើរប៉ុន្តែបើអត់មានទេយើងអាចធ្វើដំណើរដូចគ្នាបានស្ទាចាគាត់មិនដែលចេញចូល24ម៉ោងយើងដឹងហើយថាបើយើងនិយាយពីទស្សនៈខ្មែរថាយើងទៅធ្វើចម្ដៅឲ្យជនពិការហ្នឹងវាចំណាយលុយអស់ជាងអាចម្ដៅអស់ពិការទៅទៀតមែនណាចំណាយលុយអស់ច្រើនជាងវាពិសេសហ่ะធ្វើឲ្យពិសេសជាងអញ្ចឹងហើយទូការជនពិការអត់ដែលបានមកផងយើងត្រូវធ្វើទៅអីគេអត់បកស្រាយអញ្ចឹងឯណានៅទីនេះអា building code របស់គេគឺថាអ្នកឯងត្រូវតែមានផ្លូវចម្ដៅសម្រាប់ជនពិការបើអត់ចាព្រោះឲ្យអាគារគេគោរពច្បាប់ចាគេគោរពច្បាប់បាទចាចាសូមអរគុណបាទចាសូមអរគុណច្រើនហើយលោកអែតពលមានអីបន្ថែមលើបញ្ហាជនពិការហ្នឹងលោកបាទខ្ញុំធ្វើការខាងហ្នឹងក៏ច្រើនណាស់ដែរគឺថាដូចខ្ញុំបាននិយាយអញ្ចឹងគឺថា declaration human right ហ្នឹងគឺថាចំពោះមនុស្សទាំងអស់ទាំងសុខភាពល្អនិងសុខភាពល្អនឹងពិការឥឡូវខ្ញុំនិយាយតែក្មេងចាស់ឥឡូវយើងទៅរៀននៅសាលាដូចណារីក៏ដឹងដែរលោកសុផនក៏ដឹងដែរកាលណាក្មេងនឹងវាមានលក្ខណៈច្រើនដែលទី1រៀនមិនទាន់ដោយលក្ខណៈអវ័យទី2រៀនមិនទាន់ដោយលក្ខណៈអវ័យឥឡូវទី1យើងនិយាយលក្ខណៈធម្មតាចាស់នៅក្នុងសាលាគ្រូតែងតែដាក់កម្មវិធីប្រចាំឆ្នាំឧទាហរណ៍ត្រូវរៀនកខអញ្ចឹងទៅមួយឆ្នាំហ្នឹងឲ្យចាប់កខហើយក្មេងខ្លះរៀនអត់ទាន់គេកខដែលអញ្ចឹងទៅគេហៅឪពុកម្ដាយហ្នឹងមកជួយប្រាប់ដូចថាឥឡូវហ្នឹងធ្វើយ៉ាងណាឲ្យគ្រូហ្នឹងជួយឲ្យបានចាប់កខហ្នឹងឲ្យបានល្អអាហ្នឹងគឺអញ្ចឹងណាបាននេះថាក្មេងហ្នឹងរៀនស្ទុះមិនទាន់គេ
អានឹងគេថាមានគ្រូជាមួយពិសេសឬក៏គេរោម៉ោងពិសេសដើម្បីជួយក្មេងនឹងឲ្យរៀនតាន់គេដូចជាចំណោទអីចឹងទៅហើយករណីទី2គឺក្មេងនឹងគេហៅថា special school ឬក៏ special need children អានឹងចំពោះក្មេងពិសេសដូចថា ADHD ណាក្មេងលក្ខណៈមិនគ្រប់គ្រាន់ down syndrome ក្មេងខ្លះនិយាយបាយឡាំបាយឡាំដូច្នេះក្មេងកាលណានិយាយមានជំងឺហ្នឹងគឺថាលក្ខណៈ school សាលារបស់គេហៅសាលាពិសេសដំបូងដើម្បីឲ្យចូលទៅក្នុងសាលាពិសេសហ្នឹងបានគេទី1គឺថាហៅឪពុកម្ដាយនឹងមកប្រាប់ថាក្មេងហ្នឹងវាមានលក្ខណៈចង់ហើយហើយគេហៅអ្នកចិត្តសាស្ត្រឬក៏អ្នកបច្ចេកទេសខាងជំងឺហ្នឹងគេហៅ speech therapy មកជួបដើម្បីតាក់ទងសួរថាឥឡូវហ្នឹងក្មេងវាទៅអញ្ចឹងតើអ្នកយល់យ៉ាងណាដូច្នេះគេជួនកាលបើថាក្មេងនឹងដូចថា down syndrome អញ្ចឹងគឺថាគេបញ្ជូនទៅ specialist ដើម្បីធ្វើ assessment នឹងធ្វើតេស្តឧទាហរណ៍ថាឥឡូវជួនកាលក្មេង down syndrome ហ្នឹងឧទាហរណ៍ថាកណាវាលេងអីវាលេងតាវាអត់ចូលចិត្តលេងជាមួយគេទេតែអញ្ចឹងឪពុកម្ដាយហៅអីយ៉ាងម៉េចវារឹងវាអត់វាមិនថាវាពិបាកស្ដាប់វាចូលចិត្តលេងប៉ុន្តែវាពិបាកស្ដាប់ម្ដាយហើយក្មេងទៀត ADHD ហ្នឹងបានន័យថាវានៅអត់ស្ងៀមវាចាប់រត់ចុះរត់ឡើងរត់ចុះរត់ឡើងដូច្នេះបាទជួនកាលគេឲ្យថ្នាំវាលាបដើម្បីឲ្យវានៅស្ងៀមអញ្ចឹងតែដើម្បីទប់ណាដូច្នេះសំខាន់ខ្ញុំចង់និយាយថាអញ្ចឹងពេលណាដែលវាមានការជំងឺអស់ហ្នឹងគឺគេបញ្ជូនទៅសាលាពិសេសប៉ុន្តែមុននឹងសាលាពិសេសនឹងទៅដល់ត្រូវមានការ assessment មានការបញ្ជាក់ពីវិជ្ជាបណ្ឌិតអ្នកចិត្តសាស្ត្រនិងគ្រូបង្រៀនហើយអ្នក social worker ទាំងអស់គ្នាចូលរួមប្រជុំហ្នឹងដើម្បីបញ្ជូនក្មេងហ្នឹងទៅហ្នឹងហើយជំងឺនឹងវាលំបាកដែរដល់ឪពុកម្ដាយដូចថា down syndrome នឹងគេថាខ្វះលក្ខណៈទៅជាមនុស្សគ្រប់គ្រាន់នឹងការស្ដាប់នឹងការនិយាយជាងការនិយាយបាយឡាំដូច្នេះដល់ពេលធំឡើងនឹងមនុស្សអាយុពូ18ក៏គេនៅតការពីមនុស្សនឹងដែរបាទនេះថាម៉េចរដ្ឋនឹងគឺថាគឺមាន employment counselor ឬក៏មាន support worker នឹងគឺថា support worker នឹងបានដើរជាមួយមនុស្សនឹងក្រោយអាយុ18ហើយបើមនុស្សនឹងជួនកាលគេអត់ចង់នៅផ្ទះជាមួយឪពុកម្ដាយរដ្ឋនឹងគេជួលផ្ទះមួយឲ្យនៅដោយខ្លួនហើយគេជួលមនុស្សម្នាក់ដើម្បីជួយ support មនុស្សនឹងហើយ support មនុស្សហ្នឹងគេឲ្យមនុស្សហ្នឹងទៅរក employment counselor រកការធ្វើអីហ្នឹងទៅដូចនៅកន្លែងដូចថានៅ IT អីហ្នឹងទៅគឺគេត្រូវមានលក្ខណៈមួយទទួលអ្នកការងារហ្នឹងហើយការងារហ្នឹងកាលណាមនុស្សហ្នឹងធ្វើការទៅហៅថាវាលៀងចានគេឲ្យក្មេងហ្នឹងរៀនលៀងចានប៉ុន្តែ support worker ដែលនៅជាមួយហ្នឹងជួយធ្វើជាមួយវាដើម្បីឲ្យវាធ្លាប់ដូចខ្ញុំនិយាយយ៉ាងក្មេងហ្នឹងវារឹងពីទូចមកធ្វើអីធ្វើអាណាហ្នឹងដល់ធំឡើងយើងបង្រៀនវាឲ្យលៀងចានពីហោចាចាចេះលៀងចានចេះលៀងចានវាលៀងបានល្អដូច្នេះគេថា employer កន្លែងធ្វើការហ្នឹងអូមនុស្សហ្នឹងពិការមែនប៉ុន្តែវាលៀងចានល្អអានេះគឺថាគេឲ្យតម្លៃទៅតាមនឹងឯងបើមិនតែមនុស្សហ្នឹងមិនឲ្យអត់ការធ្វើទេគេថាធ្វើការរហូតដែលមានអ្នកជួយអាហ្នឹងទី1ហើយទីទៀតពិការហ្នឹងវាចែកចេញជាច្រើនបែបគេថាអ្នកខ្លះពិការហ្នឹងរហូតដល់ពិការចែកជា2អ្នកខ្លះពិការល្មមនិងពិការមែនតើបាទទីហោតាលើពីការល្មមទីហោថាយើងទៅធ្វើការទៅវាចុកដៃចុកជើងឬក៏កាប់សាច់យូរទៅវារួយចុករួយស្មាដូចជាគេមានហៅថាអង្គការមួយហៅ WCB Worker Compensation អង្គការហ្នឹងគឺថាជាអង្គការមួយគេហៅថាឯករាជ្យចេញពីរដ្ឋដូចជាបើសិនជាមនុស្សនឹងឈឺទីហោថាធ្វើការច្រើនទៅវារួយដៃបាក់ដៃបាក់ជើងទីហោដូចជាប្រាប់ដុកទ័រហ្នឹងរៀបការទៅអង្គការហ្នឹងគេយកមនុស្សហ្នឹងទៅដាក់នៅកន្លែងធ្វើគេហៅ physio
អាហ្នឹង physio ណាដូចជាក្រសួង WCB ហ្នឹងគេថាត្រូវយកជំនួយដូចថាអ្នកខ្លះធ្វើការនៅខេត្តដូចខ្ញុំធ្លាប់ធ្វើការជាមួយអញ្ចឹងគេយកមនុស្សហ្នឹងមកដាក់នៅអូតែលឲ្យមនុស្សហ្នឹងសម្រាប់បានមួយខែពីរអញ្ចឹងទៅធ្វើឲ្យស្រួលដល់ពេលស្រួលបានបញ្ជូនទៅធ្វើការវិញអានឹងគឺគេជួយមនុស្សអញ្ចឹងយើងមិនអាចថាពិការបានទេប៉ុន្តែគ្រាន់តែថាលក្ខណៈដែលវាឈឺมันអាចធ្វើការតទៅមុខទៀតបានហើយមនុស្សបុគ្គលមួយទៀតគឺថាស្មាតូដូចថាធ្វើការទៅកាត់ដៃកាត់ជើងអស់លេងធ្វើអីឡើងចាញ់បានណាទីហោណាគឺមានរោគដូចថាបាត់បង់អវយវៈបាត់បង់ហើយធ្វើការអីឡើងបានទាំងអស់ដូច្នេះគេហៅមានខ្ញុំព្រិចឈ្មោះកម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងគឺគេជួយមកជីវិតតែម្ដងណាគេថាជួយមកជីវិតដូចយើងធ្វើការឲ្យឡើងកើតហើយដូចជាគេជួយយើងមកជីវិតដូចជាបោកមកទាំងអស់ដូចខ្ញុំជម្រាបអញ្ចឹងគេថា benefit ល្អចំពោះប្រទេសកាណាដាជួយតាំងពីក្មេងពីការរហូតដល់មនុស្សធំពីការរហូតដល់ធ្វើការឡើងកើតរហូតដល់មកជីវិតចាមកជីវិតតែម្ដងដូចជាយើងវាជួយសង្គមយើងហាក់ដូចជាមើលអ្នកខ្លះគេថាមនុស្សពិការអត់មានតម្លៃប៉ុន្តែស្រុកគេគឺថាតម្លៃគឺស្មើគ្នាទាំងអស់ទាំងប្រុសទាំងស្រីទាំងកូនក្មេងទាំងពិការនិងទាំងមនុស្សពិការពីព្រោះយើងកើតមកដូចខ្ញុំនិយាយយើងត្រូវមានសេរីភាពស៊ីដើរចុកគ្រប់បែបទាំងអស់ទោះបីគ្នាពិការមែនប៉ុន្តែគ្នាអាចគិតបានគ្នាអាចញ៉ាំបាយបានបើសិនយើងដកអាភាពអស់នឹងចេញពីគ្នាតើគ្នាទៅចិត្តយ៉ាងណាអញ្ចឹងពិការខ្លះដោយលោកស្រីណាវីនិងលោកសុផនបានឃើញហើយពិការដៃមែនប៉ុន្តែជើងអាចធ្វើអាដេញចិត្តកុំព្យូទ័របាននេះជាគេមានបង្រៀនយ៉ាងទៀតដូចជាអាចបើកឡានជាមួយជើងក៏បានដែរចា៎ជើងដូចជាវិជ្ជាការអស់ចាណាហើយអ្នកខ្លះទៀតគេថាអស់ជើងលីងមានប្រដៃខំប្រឹងរៀនធ្វើកីឡាឬទៅជាកីឡាហែលទឹកខ្ញុំឃើញលោកម្នាក់គាត់មានជើងដៃប៉ុន្តែហែលទឹកកើតបាទដូចជាថាដូចជាកាលណាមនុស្សម្នាក់ដែលយើងខ្ញុំចង់និយាយថាមនុស្សអ្នកសែលីស្ទីមរបស់គេនឹងវាដោនប៉ុន្តែដែលយើងចេះអប់រំដល់ល្អអាកម្លាំងទឹកចិត្តរបស់គេមានសង្ឃឹមគឺថាគេអាចទៅមុខរួចពីពួកគេចាជោគជ័យទៀតផងហ្នឹងហើយកម្លាំងជីវិតរបស់គេថាសិតដែលគេដែលកើតមកនឹងមានតែម្ដងទេទៅគេទាំងយើងណាបើធ្វើឲ្យសិតរបស់គេបាត់ហ្នឹងទៅគឺថាគេអាចរំគេអាចច្រៀងគេអាចធ្វើដូចយើងគ្រាន់តែគ្នាបាក់ដៃបាក់ជើងមិនមែនមានន័យថាគ្នាស្លាប់ខ្លួនមួយជីវិតឯណាអានឹងមានន័យថាចង់ចោះចាចាអរគុណហើយចង់ក្រោយមួយទៀតអានឹងខ្ញុំនិយាយទៅវារៀងធ្ងន់តិចបើយើងខ្លាំងមែនតើឥឡូវនេះច្បាប់កាណាដាគេចាប់ផ្ដើមហើយណាបើយើងនឹងថាអស់សង្ឃឹមក្នុងជីវិតជីវិតយើងទៅមុខលែងរួចហើយគាត់ថាអស់អលីងអស់ខ្លួនហើយគ្មានសល់អីទេគឺយើងអាចសុំតឡាការឬក៏មេធាវីសុំបង្ហោជីវិតយើងក៏បានដែរអានឹងគឺចំណុចមួយដែលកំពុងតែមានការប្រតិបត្តិគ្នាតើយើងត្រូវគិតយ៉ាងណាចំពោះអ្នកអស់សង្ឃឹមក្នុងជីវិតហ្នឹងគឺថារត់មួយចំនួននៅខែខ្លះគេឲ្យមនុស្សហ្នឹងសុំទៅរត់សុំទៅតឡាការដើម្បីបញ្ចប់ជីវិតអាហ្នឹងគឺចំក្រោយនៃជនពិការបាទចាគេប៉ុន្តែតកតងនឹងជំរើសរបស់បុគ្គលចាវាមិនទាន់គ្រប់ខែទេវាទៅបែរណាគេបិចតាមខ្ញុំហ្នឹងគឺថាគេអាចអនុវត្តខ្លះបានហើយបាទចាពួកយើងថាអញ្ចឹងក៏អនុត្តពីព្រោះអ្នកខ្លះវេទនាមែនតើយើងមើលទៅវាលំបាកបើសិនជាយើងរត់រឿងអីបានជាគេបង្កើតអញ្ចឹងវាព្រោះឪពុកម្ដាយខ្លះរំលោភសិទ្ធិតកែតកូននឹងពិការឧទាហរណ៍ណាវាចាប់ទៅវាលំបាកមែនតើក៏យកកូននឹងទៅដាក់ក្នុងឡានហើយបើកាស់នៅក្នុងក្រាស់នឹងឲ្យកូនខូចតែនឹងឪពុកម្ដាយខ្លះគេចាប់បានយកទៅដាក់គុកពន្ធនាគារអញ្ចឹងបានច្បាប់នឹងគេកំពុងតែដោះស្រាយតែធ្វើយ៉ាងណាឲ្យមានសមភាពរវាងមនុស្សដែលគេថា chronic ពិការនឹងរហូតមកអស់តម្លៃទៅហើយនឹងឪពុកម្ដាយតើទៅសម្រាប់ចិត្តយ៉ាងណា
គេកំពុងដោះស្រាយវានៅការចែកនៅឡើយទេបាទចាចាហ្នឹងជាបញ្ហាដែរចាបាទជាបញ្ហាមួយដែលយើងគួរគិតដែរចាវាអស់សង្ឃឹមហើយពិបាកជួយជាពិសេសអ្នកដែលជាប់តែប៉ិនជាសមាជិកគ្រួសារហ្នឹងគឺវេទនាភ្នែកវេទនាចិត្តធ្វើអីកើតអត់សប្បាយចិត្តដូចតែគ្នាហ្នឹងបើឃើញអញ្ចឹងរស់ទៅមុខមិនទៅថយក្រោយមិនថយអញ្ចឹងណាគាត់បញ្ជាក់ឡើងហ្នឹងតិចវាទៅតាមជំងឺដែរចាខ្លះដែលអាចសុំផ្ដាច់ជីវិតហ្នឹងទោះជំងឺហ្នឹងធ្ងន់មែនទែនចាជំងឺធ្ងន់មែនទែនប៉ុន្តែក៏គេឲ្យការសម្រេចចិត្តនឹងគេត្រូវឆ្លងកាត់គ្រូពេទ្យភាសាតឡាកាហើយគេមើលចាណាបានគេអាចសម្រេចចិត្តទៅអាហ្នឹងគឺជាច្បាប់ដែលគេអនុញ្ញាតចឹងដែរប៉ុន្តែគេជៀសវាងមិនផ្ដាច់ជីវិតមនុស្សឯងពួកបាបជាអំពើបាបមួយធំហ្នឹងហើយចាចាគេរកវិធីល្អបំផុតបាទចាព្យាយាមរកវិធីល្អបំផុតឲ្យត្រូវទាំងសងខាងឲ្យត្រូវទាំងអស់គ្នាកុំឲ្យមានអ្នកស្ដាយក្រោយកុំឲ្យមានអ្នកមានវិបត្តិផ្លូវចិត្តចាបាទបាទចាចាសូមអរគុណច្រើនលោកទាំងពីរហើយពេលវេលាមានកម្រិតសូមបន្ថែមមួយម៉ាត់ទៀតសូមអញ្ជើញចាបន្ថែមចំក្រោយបន្តិចចាំលោកសុផនដាក់រូបថារំលោភច្បាប់បន្តិចមកណាគឺថាគេនិយាយថាប្រទេសអភិវឌ្ឍយើងមិនបាននិយាយទេពីព្រោះគេទៅមុខហើយថាច្បាប់គេក៏មិនល្អឥតខ្ចោះប៉ុន្តែគេទៅមុខប៉ុន្តែច្បាប់ចំពោះប្រទេសដែលមិនទាន់អភិវឌ្ឍដូចជាយើងហៅថានៅស្រុកខ្មែរក៏មាននៅអាហ្វ្រិកាក៏មានដែរគឺថាយើងឃើញហើយថាសិទ្ធិមនុស្សយកមកប្រើជាលបែកអានឹងយើងនិយាយតែប៉ុណ្្នឹងតែបានហើយណាដកតាំងពីមិនអោយគ្រប់សាសនាដកតាំងពីគ្រប់មិនអោយគ្រប់ដីធ្លីដល់អញ្ចឹងទៅឥឡូវហ្នឹងខ្ញុំបានឃើញកំពុងនឹងនិយាយហ្នឹងខ្ញុំបានមើលអដែង Facebook ហ្នឹងគឺថាឥឡូវហ្នឹងលោកស្រីក៏បានដឹងដែរណាអង្គការពិភពលោកអង្គការអន្តរជាតិហ្នឹងជាភាសាអាមេរិកនៅអឺរ៉ុបហ្នឹងគឺថាគេបានទប់ស្កាត់អានេះខ្ញុំគ្រាន់តែលើកខ្ញុំគ្រាន់តែអានឲ្យស្ដាប់ទេណាគឺថាពិភពលោកចាប់ផ្ដើមទប់ស្កាត់ការរំលោភសិទ្ធិមនុស្សដោយដាក់ទណ្ឌកម្មលើបុគ្គលមានអំណាចដៅរដ្ឋបន្តសេរីភាពរបស់បុគ្គលទាំងនោះនេះយើងឃើញហើយដូចទាំងអស់នេះគឺថាខ្មែរយើងអានេះខ្ញុំនិយាយអញ្ចឹងណាសិទ្ធិមនុស្សយើងបានរៀនច្រើនហើយបើសិនជាស្រុកយើងមិនស្ដាប់គេទេឧទាហរណ៍ណាឬក៏ស្រុកណាមិនស្ដាប់គេទេគេចាប់ដើមអនុវត្តដោយដកអានេះហៅថាផ្នែកសេដ្ឋកិច្ចឬក៏ដាក់ទណ្ឌកម្មទៅដល់ប្រទេសហ្នឹងឥឡូវទីហោដូចយើងស្រុកខ្មែរយើងនិយាយចុះអត់ដល់ ABA អាហ្នឹងយើងប្រាប់ថារំលោភសិទ្ធិរបស់គេហ្នឹងមិនថាគេប្រាប់2ដង3ដង2ដង3ដងយើងនៅតែស្ដាយថាយើងមិនរំលោភប៉ុន្តែយើងមើលរូបភាពទៅឃើញតែធ្វើបាបឃើញធ្វើបាបស្ត្រីឃើញធ្វើបាបអ្នកជាប់ពន្ធនាគារដែលគ្មានកំហុសលួចបៃគេអាហ្នឹងមើលទៅវាអាហ្នឹងស្មាតទៅវាអមនុស្សធម៌វាតែជាព្រៃណាអត់តែព្រៃយើងគេព្រមមើលមិនបានវិជាអង្គការអន្តរជាតិគេព្រមមើលមិនបានវិជាគេត្រូវតែដាក់កម្មកម្មឲ្យកន្លែងហ្នឹងវិជាខ្ញុំគាត់ចាប់ប៉ុណ្្នឹងទេថាអ្នកណាធ្វើអ្វីដែលអំពើបាបកាន់តែខ្លាំងគឺទៅធ្វើអំពើបាបតែអំពើបាបនោះវាជាលើកជាជនផលវិបាកដូចខ្ញុំនិយាយអញ្ចឹងវាយក្មេងតាំងពីទូធំឡើងផលវិបាកក្មេងនឹងអត់មានការធ្វើរដ្ឋធ្វើបាបប្រជាជនពិភពលោកដាក់ទណ្ឌកម្មដូចជាផលវិបាកទៅលើរាជដូចជាខ្ញុំសូមអង្វរឲ្យស្រុកខ្មែរបើអាចស្ដាប់ឲ្យយល់ឲ្យច្បាស់ពីសិទ្ធិសេរីភាពយើងមិនអាចយកសិទ្ធិសេរីភាពរបស់បុគ្គលទៅជន់ឆីនឹងជើងទេពីព្រោះអន្តរជាតិគឺថាបើកភ្នែកជារៀងរាល់ថ្ងៃកុំឲ្យលេងជាមួយនឹងច្បាប់អន្តរជាតិឲ្យសោះពីព្រោះយើងមិនអាចធ្វើការស្មារតីសេដ្ឋកិច្ចជាមួយកុំមុនីទេអានឹងយើងនិយាយត្រង់ណាសេដ្ឋកិច្ចជាមួយកុំមុនីមិនបើកសារឡានសេរី
Lexus ឬក៏បើកសិតMercedes យើងលួចលុយពីកុំនេះវាឲ្យនិយាយថាចិនវាឲ្យដើម្បីសងកសាងប្រទេសយើងបន្លំគេទៅយកលុយទៅទិញឡានសេរីដល់អញ្ចឹងទៅយើងចិត្តស្អប់ថាពួកសេរីនឹងរំលោភមិនឲ្យចេះមិនឲ្យចុះមិនឲ្យចេះគេថារំលោភសិទ្ធិមនុស្សអីហោហែតាមពិតឯងនឹងរំលោភគេប្រាប់ឲ្យតែកុំឲ្យរំលោភយើងទៅចេះរំលោភអាហ្នឹងវាអញ្ចឹងគឺបាបជាពលរដ្ឋឯងវាកម្មខ្លួនឯងវាធ្លាក់ដល់ប្រជាពលរដ្ឋយើងអាហ្នឹងខ្ញុំគាត់ថាចង់មកចាប់នេះប៉ុណ្ណឹងទេថាបើថាយើងបន្តការស្រុកខ្មែរបើថាយើងបន្តការតទៅទៀតគឺថាអានឹងគឺថាសូមឲ្យអ្នកដឹកនាំគិតតែមែនតើប្រជាជនទេដែលជាអ្នករងគ្រោះអ្នកធំគឺថាពុកឲ្យលួចអស់ហើយកាប់ដើមឈើទៅគ្រិចទីអស់ហើយគឺតាំងពីសិទ្ធិដើមឈើតាំងពីសិទ្ធិសត្វជាអណាអីក៏អ្នកធំឡើងដែរឡែកគិតសិទ្ធិមនុស្សហ្នឹងហើយសិទ្ធិដើមឈើក៏យកចាញ់សិទ្ធិសត្វក៏យកចាញ់ដកហូតកំទេចអស់ជាសិតខ្សាច់ក៏យកចាញ់សិតបឹងក៏យកចាញ់ចាតលីតលីបាក់ច្រាំងបាក់អីហូហែឡើងអស់លីងលុបបឹងអស់ហើយបឹងបឹងមានសិតមានបឹងហើយចាំដល់ទីក្រុងហើយលុបអស់ហើយសូម្បីតែសិតសម៉ោចហ្នឹងក៏គ្នាមិននឹងទៅរស់នៅណាទេឥឡូវខែភ្លៀងឡើងហ្នឹងចៅទូកហើយពេញយើងទីក្រុងភ្នំថាវាហួសហើយវាមិនដឹងថាយើងមិនដឹងប្រើភាសាអីដើម្បី describe ដើម្បីរៀបរាប់វាហួសមនុស្សជាតិទៅទៀតយើងឃើញណាបោកសត្វព្រៃមកមនុស្សកំពុងជីកកង់ដូចយើងស្ដាប់ពីជួរអាស៊ីសេរីអញ្ចឹងគ្រាកំពុងដឹកម៉ូតូកង់ដុបវាយគ្នាពាត់ពីមុខពីក្រោយអាហ្នឹងវាមិនដឹងជាហៅសត្វអីអាហ្នឹងវាបាទចូលដល់សហាវទៀតម្ដងទីម្ដងទីសហាវបាទវាខុសពីសុខអាខ្មៅទៀតព្រោះខ្ញុំទៅសុខអាខ្មៅខ្ញុំទៅណារូប៊ីខ្ញុំទៅសាំសូនីខ្ញុំឃើញគេមិនដល់ថាប៉ុណ្ណឹងពេកទេទៅលេះហ្នឹងហើយខ្ញុំមិនឃើញគេធ្វើដល់ថាប៉ុណ្ណឹងតែយើងវាហួសហេតុអានឹងខ្ញុំនិយាយវាហួសហេតុយើងអ្នកកាន់ពុទ្ធសាសនាផងហើយយើងវាអន់ជាងវាសឹងអន់ជាងយួនអង់ជាងអង់ជាងឡាវទៅទៀតចាថៃឡាវនិយាយថៃវាលើសយើងតាំងពីដើមមកឥឡូវគេការពារសិទ្ធិមនុស្សគេជួយប្រជាជនគេឲ្យមានការទៅគ្រប់គ្រាន់ឥឡូវតាមលបាយការណ៍គេថាសេដ្ឋកិច្ចយួនទៅបីកូវីដក៏ដោយក៏គេនៅតែមុខគេជៀនយើងដែរចាំគាត់ថាជាងសៀមផងយួនអាហ្នឹងមានអញ្ចឹងដូច្នេះបាននិយាយថាដើម្បីប្រទេសជៀនរឿនបានតោះតាយើងពីទូចនឹងបង្រៀនឲ្យស្គាល់ពីអ្វីដែលជាសិទ្ធិក្នុងការរស់នៅសិទ្ធិសមភាពសិទ្ធិធ្វើការសិទ្ធិមិនរំលោភអាសិទ្ធិមិនរំលោភគឺធំហ่ะអានេះចាំសិទ្ធិការពារអ្វីដែលជាកម្មសិទ្ធិរបស់ខ្លួនដែរណាដូចជាផ្ទះសម្បែងដីធ្លីឬក៏ព្រំដែនអីហ្នឹងយើងមានសិទ្ធិជាម្ចាស់ផ្ទះម្ចាស់ប្រទេសហើយដល់យើងនិយាយពាក្យសាមញ្ញគឺថាតាមប្រពុតហ្នឹងគឺថាអ្នកឯងធ្វើបាបគឺថាបាបថៃនឹងឯងអត់យូរទេគាត់ណាយូរវិញឆាប់គឺថាបាបថៃនឹងឯងបកត្រឡប់មកវិញត្រឡប់មកវិញចាអរគុណច្រើនហើយលោកសុផាន់មានអីបន្ថែមចុងក្រោយចាខ្ញុំនិយាយចាំឲ្យគឺខ្ញុំចំណាប់អារម្មណ៍តែកុមារសិទ្ធកុមារមួយដែលកុមារមានជំងឺដោយលោកណាត់ពលថា Down syndrome ប៉ុន្តែជាចានយើងហៅជំងឺ autism ហើយជំងឺ autism នេះជាជំងឺបើយើងនិយាយទៅគឺបើយើងប្រែភាសាខ្មែរគឺខ្មែរថា autism ដែរណាប៉ុន្តែខ្មែរមួយចំនួនឬក៏មន្ត្រីខ្មែរមួយចំនួនគាត់អត់ប្រែអញ្ចឹងទេគាត់ប្រែថាក្មេងនឹងវាលប់សតិក្មេងនឹងវាឈួតណាចា៎ប្រែបែបនេះគឺខុសហើយជាការរំលោភសិទ្ធិកុមារខ្លាំងណាស់ជំងឺអតិសមគឺបើយើងប្រែឲ្យចំទៅគឺជំងឺនឹងប្រែថាការលូតលាស់ខុសប្រក្រតីតិចតួចឬក៏ការលូតលាស់យឺតយ៉ាវតិចតួចហើយនៅប្រទេសកាណាដានេះគឺគេមានក្រុមជំនាញជួយក្មេងដែលមានជំងឺអតិសមនឹងមកចា៎ហើយគឺក្មេងដែលមានជំងឺអតិសមឬក៏អតិសមនឹង
ពេលខ្លះឆ្លាតជាងក្មេងធម្មតាទៀតអញ្ចឹងគេមើលឃើញសក្តានុពលនៃក្មេងហ្នឹងណាហើយពេលខ្លះក្មេងហ្នឹងមានជំងឺហ្នឹងតែពេលអាយុមួយឆ្នាំពីរឆ្នាំអីទេតែពេលចូលអាយុ3ឆ្នាំទៅ5ឆ្នាំឬក៏ធំទៅវាបាត់វិញហើយជំងឺហ្នឹងគឺត្រូវការការថ្នាក់ថ្នមយកចិត្តទុកដាក់ពិសេសពីឪពុកម្ដាយពីអាណាព្យាបាលនិងពីគ្រូលោកគ្រូអ្នកគ្រូហើយបើយើងយកចិត្តទុកដាក់ហើយយើងព្យាបាលទាន់ពេលជំងឺហ្នឹងនឹងបាត់តែជំងឺនេះបើសិនតែកើតមានចំពោះក្មេងហើយយើងអត់យកចិត្តទុកដាក់ហើយយើងទៅនិយាយគេហៅថាមើលងាយឬក៏បំភ័យក្មេងហ្នឹងទៀតជំងឺហ្នឹងជឿកាន់តែធ្ងន់ហើយខ្ញុំឃើញក្មេងខ្មែរមួយភាគគឺឈឺកាន់តែធ្ងន់អ្នកគ្រូឪពុកម្ដាយអត់យល់គ្រូអត់យល់សហគមន៍អត់យល់ពីជំងឺរបស់គេហើយយើងគិតថាក្មេងហ្នឹងវាអន់ក្មេងហ្នឹងវាជំងឺឆ្កួតក្មេងហ្នឹងជំងឺឡប់សតិអីចឹងណាគឺធ្វើឲ្យក្មេងហ្នឹងកាន់តែអស់អនាគតរបស់គេដូច្នេះអានេះគឺជាការរំលោភសិទ្ធិកុមារមួយដែរដែលយើងត្រូវតែព្យាយាមជៀសវាងហើយយើងត្រូវតែគោរពអ្នកជំនាញនៅកម្ពុជាយើងមិនបានគោរពអ្នកជំនាញហើយអ្នកបច្ចេកទេសប្រមាណទេយើងឲ្យតម្លៃទៅលើអ្នកមានអំណាចទៅលើអ្នកមានបុណ្យស័ក្តិអ្នកមានអំណាចអ្នកមានបុណ្យស័ក្តិហ្នឹងมันមានជំនាញมันមានឯកទេសអីទេយើងត្រូវយល់អញ្ចឹងណាហើយយើងមកតម្លៃពួកគាត់បើយើងបានជាឲ្យតម្លៃហើយណាឲ្យតម្លៃទៅលើវិជ្ជាបណ្ឌិតឲ្យតម្លៃទៅលើវិស្វករឲ្យតម្លៃទៅលើវិជ្ជាបណ្ឌិតជំនាញខាងក្មេងអញ្ចឹងណាចា៎យើងឲ្យតម្លៃទៅលើគ្រូបង្រៀនដែលគាត់មានគុណធម៌ដែលគាត់បង្រៀនល្អហើយតម្លៃគឺមិនត្រឹមត្រូវបើចាំបាយអ្នកមានអំណាចអ្នកមានបុណ្យស័ក្តិនឹងអត់ត្រូវទេពួកនឹងអត់មានឯកទេសទេអត់មានគុណធម៌ទេអានឹងនិយាយខ្ញុំនឹកឃើញរឿងខ្ញុំនឹកឃើញមួយដែរដូចថាបើគាត់មានកូនហើយមិនសូវជាគ្រប់ទឹកអីអញ្ចឹងគាត់ជាយកទៅឲ្យគេស្រោចទឹកឲ្យគេទាយអញ្ចឹងទាយអញ្ចឹងទៅជាយកអបិយជំនឿឲ្យមើលកូនមើលក្មេងហ្នឹងឲ្យជាអាហ្នឹងក៏ហើយលទ្ធផលគឺអត់ជាទេមានអាយ៉ាប់ជាងលើដើមបាទបាទអាហ្នឹងក៏ដោយសារតែយើងខ្វះមន្ទីរពេទ្យខ្វះអ្នកជំនាញហើយចាយើងនៅស្រុកស្រែដាច់ស្រយាលយើងមានតែវត្តវត្តអារាមហ្នឹងនៅជិតផ្ទះហើយវាជាទំនៀមទម្លាប់ដែលយើងមានជំងឺអីឈឺអីយើងច្រើនតែឲ្យគ្រូទាយឬក៏បូលបណាយើងជឿណាចាជឿគ្រូទាយយើងជឿជឿជូបូលបូលបណាហ្នឹងទៅគាត់ចេះតែថាតែយើងចេះធ្វើតាមគាត់ទៅវាគ្រប់ខ្លួនទៅប្រជាទៅប៉ុន្តែបើយើងធ្វើជាសិទ្ធិវិញក្នុង10ហ្នឹងជាតែមួយទេ9ទៀតអត់ជាទេអាហ្នឹងដែលយើងមើលឃើញជាក់ស្ដែងណាដូច្នេះអានេះគឺជាអ្វីដែលយើងមិនអាចរក្សានៅជំនឿនឹងបានទេនៅប្រទេសកាណាដានេះគេមិនខត់ខៀងទេនៅជំនឿហ្នឹងព្រោះហ្នឹងវាជាសិទ្ធិនៃជំនឿប៉ុន្តែខាងពេទ្យឯកទេសរបស់គេគេចូលទៅបញ្យលណាអ្នកជំនាញរបស់គេគេចូលទៅអប់រំចូលទៅបង្រៀនដើម្បីឲ្យអ្នកហ្នឹងយល់ណាគេព្យាយាមយល់តិចតិចដូច្នេះនៅកាលណានេះគឺអស់ហើយរឿងជំនឿកាត់កូនតាមបែបបុរាណរឿងជំនឿទៅទស្សទាយទៅបូជាទៅបន់ស្រន់ហ្នឹងគឺអស់លីងហ្នឹងខ្ញុំអាចនិយាយអញ្ចឹងទោះបីតែជនជាតិដើមដែលជា Aboriginal people ហ្នឹងក៏គេមិនអនុវត្តទេឥឡូវហ្នឹងគេជឿលើវិទ្យាសាស្ត្រអស់ហើយចា៎យើងខ្ញុំគិតថាជឿលើវិទ្យាសាស្ត្រប្រហែលជា 50% ទេអ្នកដែលអត់ជឿលើវិទ្យាសាស្ត្រហ្នឹងនៅ 50% ទៀតណាចា៎អាហ្នឹងវាជាសង្គមយើងដែលដើរថយក្រោយក្រោយគេវាឆ្ងាយពេកហើយពេលខ្លះគ្រោះថ្នាក់ណាដូចជាយើងទៅជឿថាអ្នកតាកាច់ហើមពោះហើមអីចឹងណា
ចាអាចទៅព្យាបាលជំងឺគ្រុនចាញ់នោះត្រូវតាមបែបវត្តយើងបែរទៅបន់ស្រន់អ្នកតាអីចឹងទៅទីបំផុតវាយឺតវាលេតណាចាលេតហើយអ្នកនឹងស្លាប់ចឹងទៅហើយនៅស្រុកកាណាដាយើងនេះគឺជាប់10ឆ្នាំហើយមិនដែលមានមនុស្សស្លាប់ដោយគ្រុនចាញ់ទេមិនដែលមានទេជប់មានហើយអានឹងនិយាយទៅយល់អញ្ចឹងបាទនឹងអរគុណច្រើនបាទដោយសារពេលវេលាច្រើនចាចាសូមអរគុណច្រើនហើយពេលវេលាមានកំណត់យើងខ្ញុំសូមអរគុណដល់ការតាមដានយកចិត្តទុកដាក់របស់បងប្អូនតាំងពីដើមដល់ចប់ហើយយើងនឹងធ្វើមកជួបបងប្អូនវិញនៅសប្តាហ៍ក្រោយចាកម្មវិធីសម្ភាសប្រចាំសប្តាហ៍របស់នាងខ្ញុំខេនណាវីហើយនឹងលោកសេងសុផាន់និងលោកណែតប៉ុលចាសូមគោរពជូនពរដល់បងប្អូនទាំងអស់សុខសប្បាយមានសុខភាពល្អទាំងអស់គ្នាហើយចូលរួមក្រេបជញ្ជក់ចំណេះដឹងចាចែករំលែកនៅចំណេះដឹងហើយអរគុណដល់លោកទាំងពីរផងដែរលោកសេងសុផាន់និងលោកណែតប៉ុលដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមផ្សព្វផ្សាយនៅសិទ្ធិមនុស្សនៅក្នុងថ្ងៃនេះចាសូមអរគុណច្រើនលោកទាំងពីរចាបាទសូមអរគុណសូមជម្រាបលាចាចាសូមជម្រាបលាចាបាទ